អំពីសិទ្ធិនិងករណីកិច្ចរបស់ប្រជាពលរដ្ឋខ្មែរក្នុងមាត្រាលេខ31ណាច្បាប់ដែលចម្ពោះទី3ខ្ញុំយកមកអានជូនឲ្យបងប្អូនស្ដាប់ក៏ដូចជាម៉ណែតក្នុងនាមម៉ណែតឯងដល់មិនថាម៉ណែតឯងបានឡើងធ្វើជានាយករដ្ឋមន្ត្រីក្រោមការលើកបន្ទប់ពីឪក្រៅខៅយ៉ាងម៉េចទេប៉ុន្តែក្នុងលក្ខណៈនេះចូលមកស្ដាប់ណាចូលមកស្ដាប់ថាតើខ្ញុំកំពុងនិយាយអ្វីដើម្បីឲ្យរៀនឲ្យថារៀននិយាយឲ្យមានការយល់ដឹងកុំចេញមកចាំប្រភិលប្រភ្លើងងើបពកថ្ងាសអញ្ចឹងខ្មាស់គេណាហ្នឹងហើយចំពោះ3អំពីសិទ្ធិនិងករណីកិច្ចរបស់ប្រជាពលរដ្ឋខ្មែរមាត្រា31ប្រជាណាចក្រកម្ពុជាទទួលស្គាល់និងគោរពសិទ្ធិមនុស្សដូចមានចែងក្នុងធម្មនុញ្ញអង្គការសហប្រជាជាតិសេចក្តីប្រកាសសកលស្ដីពីសិទ្ធិមនុស្សនិងកតិកាសញ្ញាព្រមទាំងអនុសញ្ញាទាំងឡាយតកតងទៅនឹងសិទ្ធិមនុស្សសិទ្ធិនារីនិងសិទ្ធិកុមារប្រជាពលរដ្ឋខ្មែរមានភាពស្មើគ្នាចំពោះមុខច្បាប់មានសិទ្ធិសេរីភាពនិងករណីកិច្ចដូចគ្នាទាំងអស់ដោយឥតប្រកាន់ពូជសាសន៍ពណ៌សម្បុរភេទភាសាជំនឿសាសនានិន្នាការនយោបាយដើមកំណើតជាតិឋានៈសង្គមធនធានឬស្ថានភាពឯទៀតឡើយការប្រើសិទ្ធិសេរីភាពផ្ទាល់ខ្លួនរបស់បុគ្គលម្នាក់ម្នាក់មិនត្រូវឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពអ្នកដទៃឡើយការប្រើសិទ្ធិសេរីភាពនេះត្រូវប្រព្រឹត្តតាមលក្ខខណ្ឌកំណត់ក្នុងច្បាប់ហ្នឹងអូនមកសុំបាទមេត្តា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 មួយមិនចាំបាច់មេត្តាតាមួយមិនចាំបាច់តាតាមួយចាំបាច់អឺយ៉ាឡើយយើងអានទាំងអស់ហើយចាំចាក់សម្លេងម៉ណែតហើយពួកយើងនឹងចូលរួមឆ្លើយតបជាមួយនឹងសម្ដីម៉ណែតដែលម៉ណែតសួរទៅដែលម៉ណែតថាដាក់ជាសំណួរទៅឲ្យនាយករដ្ឋមន្ត្រីជប៉ុនឥឡូវខ្ញុំអានពីច្បាប់នៅស្រុកខ្មែរសិនព្រោះមានចែងច្បាស់លាស់ណាស់ជំរាបសួរបងប្អូនមកក្រៃសូមអធិស្ឋានឲ្យទៅបងប្អូនណាបើខ្ញុំមិនបានអានឈ្មោះប៉ុន្តែសប្បាយចិត្តណាស់រីករាយស្វាគមន៍ការមានវត្តមានចូលមកមើលការไลฟ์សូររបស់យើងខ្ញុំទាំងពីរនាក់ក្នុងមាត្រាលេខ37សិទ្ធធ្វើកតកបកម្មនិងសិទ្ធធ្វើបដកម្មដោយសន្តិវិធីត្រូវយកមកអនុវត្តនៅក្នុងក្របខ័ណ្ឌនៃច្បាប់តាប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកខ្មែរគាត់មានសិទ្ធិនឹងទេខ្ញុំសួរត្រឡប់ទៅបងប្អូនប្រជាពលរដ្ឋខ្មែរហើយក៏ខ្ញុំចង់សួរត្រឡប់ទៅអាមេដឹកនាំរបបក្រុងភ្នំពេញដែរតាពលរដ្ឋខ្មែរស្រុកខ្មែរកុំថាឡើយសិទ្ធិធ្វើកោបកម្មឬបដកម្មសិទ្ធិនៃការបញ្ចេញមតិតាពួកគាត់មានទេសួរត្រឡប់ទៅវិញតាពួកគាត់មានទេឥឡូវខ្ញុំចូលដល់មាត្រាលេខ41អានឹងសំខាន់ណាស់ខ្នែតស្ដាប់ណាប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងបញ្ចេញមតិរបស់ខ្លួនខាងការបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបោះពុម្ពផ្សាយសេរីភាពខាងការប្រជុំជនណាក៏ដោយមិនអាចឆ្លៀតប្រើសិទ្ធិនេះដោយរំលោភនាំឲ្យប៉ះពាល់ដល់កិត្តិយសអ្នកដទៃដល់ទំនៀមទម្លាប់ល្អរបស់សង្គមដល់សណ្ដាប់ធ្នាប់របស់សង្គមដល់សណ្ដាប់ធ្នាប់សាធារណៈនិងដល់សន្តិសុខជាតិបានឡើយរបបសារព័ត៌មានត្រូវរៀបចំដោយច្បាប់សំខាន់មែនតើណាចំណុចនេះក្នុងមាត្រាលេខ41តើពលរដ្ឋខ្មែរសប្ដងនេះគាត់មានសិទ្ធិក្នុងការប្រើសិទ្ធិរបស់គាត់ដែរឬទេហើយសប្ដងហ្នឹងរដ្ឋាភិបាលរបបក្រុងភ្នំពេញបានយកអាសិទ្ធិអំណាចណែនទ្រូងដើរពើងដាក់ពលរដ្ឋហ្នឹងប្រើធ្វើការគម្រាមកំហែងទៅលើពលរដ្ឋហ្នឹងតើវាអាក្រក់ជួសជាតិក្នុងកម្រិតណាដែរអូខេឥឡូវច្បាប់ដែលមានចែងនៅក្នុងក្រមធម្មនុញ្ញដែលចែងនៅក្នុងមាត្រានៅក្នុងប្រទេសកម្ពុជាតាំងពីលេខ3637ដល់រហូតដល់41ហ្នឹងដែលខ្ញុំបានអានជូនបងប្អូនស្ដាប់ហ្នឹងបានរួចរាល់អស់ហើយខ្ញុំចូលទៅដល់ការចាក់សម្លេងរបស់ម៉ណែត
ដែលម្នាក់បានផ្ញើជាសម្លេងទៅដល់ណាចាញ់ជាសម្លេងទៅដល់មេដឹកនាំប្រទេសជប៉ុនហើយបងប្អូនចូលរួមការប្រកាសនេះចា៎ដោយសារតែរយៈនេះយើងដឹងហើយកម្លាំងបដកម្មកម្លាំងងើបឡើងប្រឆាំងរបស់បងប្អូនប្រជាពលរដ្ឋខ្មែរក្រៅប្រទេសមានតាំងពីអាមេរិកកាណាដាសហគមន៍អឺរ៉ុបនិងយុវជននៅប្រទេសជប៉ុននៅប្រទេសកាណាដាគឺទាំងអស់មិនមែនតែមួយកន្លែងមួយកន្លែងទេគ្រប់កន្លែងហើយយើងដឹងហើយបដកម្មមានជាបន្តបន្ទាប់គឺជាប់អត់មានដាច់មួយខែណាទេគ្រាន់តែខែ10នេះខែ10នេះឥឡូវម្សិលមិញថ្ងៃ5ធ្វើនៅប្រទេសអាល្លឺម៉ង់នៅទីក្រុងបេលីនថ្ងៃ12ធ្វើនៅប្រសាទរដ្ឋអាមេរិកនៅទីក្រុងញូវយ៉កថ្ងៃ19ធ្វើនៅជប៉ុនណាធ្វើនៅប្រទេសជប៉ុនហើយថ្ងៃ12ហ្នឹងក៏ដូចជាថ្ងៃប្រហែលនេះមានទៀតគាត់ដឹងថាថ្ងៃ19នៅប្រទេសជប៉ុនថ្ងៃ26ធ្វើនៅប្រទេសបារាំងអញ្ចឹងកំឡុងពេលប្រទេសកូរ៉េខ្ញុំដឹងអត់ច្បាស់ហ្នឹងឯណាទីនៅប្រទេសកូរ៉េបើសុំកាត់ឆ្លើយកាត់តិចនៅអាមេរិកនៅទីក្រុងវ៉ាស៊ីនតោនដូចជាមានធ្វើ3ឬ4ថ្ងៃ11 12 13 14 4ថ្ងៃបាទអូធ្វើ4ថ្ងៃអត់មែនទេ11 12 13 14គឺថាសូមបងប្អូនពីសូមបងប្អូននៅអាមេរិកចូលបានកោះកោបាទនៅ Washington DC ចានៅ Washington DC ហើយថ្ងៃ26ធ្វើនៅប៉ារីសធ្វើនៅប៉ារីសហ្នឹងគឺបានន័យថាបដកម្មចាប់គឺថាមានជាប់រហូតអត់មានដាច់ខែណារហូតខែ11ក៏មានបដកម្មមួយទៀតនៅប្រទេសស្វីសនៅសេណែវអញ្ចឹងបដកម្មអត់មានដាច់ទេយើងនៅតែធ្វើការតស៊ូមតិបន្តទៀតរហូតដល់របបក្រុងភ្នំពេញដកខ្លួនចេញពីរឿងតាក់តងរឿងតំបន់ CLV ពួកហ៊ុនសែនអត់បានដកខ្លួនចេញទេដកដាក់មក25ឆ្នាំជាងហើយបងប្អូនមើលតើ25ឆ្នាំកន្លងមកផ្ដល់ផលប្រយោជន៍អ្វីខ្លះសម្រាប់ប្រជាពលរដ្ឋខ្មែរមិនថានៅពិសេសគឺបងប្អូននៅតំបន់ CLV នោះតែចេះស្ទឹងត្រែងរតនគិរីនោះតើគាត់បានទទួលផលពីការអភិវឌ្ឍនឹងដែរឬទេនៅក្នុងគម្រោងនោះយើងឃើញតែពលរដ្ឋយួនមានការងារធ្វើចូលមកនៅកោះកោពេញទឹកដីខ្មែរក្រុមហ៊ុនយួនធំធំជាច្រើនដែលកំពុងស្រូបយកនៅផលប្រយោជន៍ពីលើទឹកដីខ្មែរអត់មានថាពលរដ្ឋខ្មែរឬប្រជាពលរដ្ឋខ្មែរណាទទួលបានផលពីការអភិវឌ្ឍនេះទេអាមេរិកធ្វើ4ថ្ងៃចាអរគុណច្រើនបងអរគុណច្រើនអូអាមេរិកធ្វើ4ថ្ងៃហ្នឹងហើយដូចបងតារាខាន់គាត់និយាយមុនហ្នឹងណាធ្វើ4ថ្ងៃពួកខ្ញុំតាំងតែថ្ងៃ12ខ្ញុំមិនដឹងថាធ្វើ4ថ្ងៃចាអរគុណច្រើនអរគុណច្រើនខ្ញុំដឹងថាអាស៊ីសេរីផ្សាយដោយសារតែពេលវេលាពួកខ្ញុំអត់មានពេលសារឡៃចាំគ្នាចាំអីចឹងណាអញ្ចឹងហើយមិនធ្វើឲ្យពួកខ្ញុំនេះបើចង់អត់អីទេបងប្អូនអាចចូលទៅស្ដាប់អាស៊ីសេរីបើពួកខ្ញុំនេះដោយសារពួកខ្ញុំគឺកម្មវិធីផ្សាយរបស់ក្រុមការងារទូទួលសម្លេងអ្នកសការខ្មែរអមតៈមិនមែនជាក្រុមការងារវិណវិភាទេពួកខ្ញុំអ្នកសំពងគឺឆ្លើយមកគឺថាដាក់ផាំងផាំងយកហ្មងប៉ុន្តែបើថាជាមួយនឹងអាស៊ីសេរីគឺគាត់មានន័យថាវិជ្ជាជីវៈគាត់និយាយមានការវិភាគម្ដាប់ម្ដោយមានវាគ្មិនមានវាមានអីចឹងណាហើយមានពេលវេលាម៉ោងឲ្យទៀងទាត់ដល់ពួកខ្ញុំអត់ទេណាទៅនេះម៉ោងណាដាក់ម៉ោងនឹងតែម្ដងចាអញ្ចឹងសុខការជាស្រែភេទទៅពីបងប្អូនផងដែរនៅពេលណាពួកខ្ញុំចេញឲ្យបានទៀងទាត់ចឹងសំខាន់ពេលវេលាចាឥឡូវអូខេឥឡូវខ្ញុំចាប់ផ្ដើមចាក់សម្លេងម៉ណែតឲ្យដើម្បីយើងចូលរួមឆ្លើយតបទាំងអស់គ្នាចាបងប្អូនបើកសម្លេងឲ្យលឿនតិចហើយចំពោះអ្នកដែរបំផុសបំផុសនៅក្រៅប្រទេសប្រហែលនោះអ្នកពាក្យច្រើននៅជប៉ុនខ្ញុំសូមអោយក្រសួងការបរទេសសួរទៅរាជរដ្ឋាភិបាលជប៉ុនតែម្ដងឥឡូវគាត់តាមមានហើយគាត់ចេញមកថាតើជប៉ុនគាត់គ្រប់គ្រងទេដែលយកទឹកដីជប៉ុននៅក្នុងការបំផុសការផ្ដួលរដ្ឋាភិបាលទៅប្រទេសផ្សេងការបញ្ចេញមតិស្របច្បាប់ប្រទេស
ខ្ញុំមិនថាត្រូវឲ្យជប៉ុនដេញមកវិញទេប៉ុន្តែគួរណែនោះតើតើជប៉ុនគ្រប់គ្រងទេដែលយកទឹកដីជប៉ុនជាមូលដ្ឋានសម្រាប់ដឹកនាំបាតកម្មបដូររំលំព្រោះសាមានច្បាស់លាស់ហើយហ៊ុនសែនបានឲ្យថានេះគឺជាភាសាមួយគេហៅសារគម្រាមកំហែងហើយហ៊ុនមិនអស់ចេះឥឡូវវាក្នុងមាត់នេះជាប់ប្រមាត់ហ៊ុនសែនព្រឹកមិញចឹងហ៊ុនសែននឹងហ៊ុនសមរ័យហ៊ុនម៉ាណែតហ៊ុនម៉ាណែតថាឥឡូវហ្នឹងសកម្មភាពនៃការងើបឡើងប្រឆាំងតិចខ្ញុំចាក់តទៀតឲ្យបន្តឲ្យយើងស្ដាប់ប៉ុណ្្នឹងសិនណាស់ស្ដាប់ប៉ុណ្្នឹងសិនហើយចាំយើងឆ្លើយតបតទៅទៀតក្រោយពីត្រកូលនៃរបបក្រុងភ្នំពេញពួកឥឡូវយើងក៏និយាយថាសប្ដថ្ងៃការដឹកនាំហ្នឹងគឺជាការដឹកនាំរដ្ឋមួយមែនទេណាគឺជាការដឹកនាំនៃរបបមួយក្រៅរបស់ត្រកូលហ៊ុនពួកគេរៀបផែនការគឺគ្រប់គ្រងប្រទេសជាតិហ្នឹងឲ្យទៅជាកម្មសិទ្ធិផ្ដាច់មុខរបស់ត្រកូលគេដូចកូរ៉េខាងជើងអញ្ចឹងគឺថាគេធ្វើម៉េចឲ្យរក្សាអំណាចហ្នឹងសម្រាប់តាពូជមោត្រកូលគេទេគេមិនអាចចែករំលែកទៅណាឥឡូវបងប្អូនគិតមើលថាមានប្រទេសណាកូននាយករដ្ឋមន្ត្រីឲ្យប្រធានសភាអំណាចនៅលើឲ្យកូនវាទាំងអស់អត់មានទេណាអត់មានទេនៅក្នុងពិភពលោកនេះគ្មានទេហើយកុំថាប្រទេសនឹងប្រកាន់យកលទ្ធិប្រជាធិបតេយ្យសេរីពហុបកឥឡូវយើងងាកត្រឡប់មកអ្វីដែលមិនណាត់កំពុងតែផ្ញើសារសារគម្រាមទៅដល់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសជាពិសេសបងប្អូននៅប្រទេសជប៉ុនហ៊ុនសែនបានប្រាប់ថាការបញ្ចេញមតិការចូលរួមបញ្ចេញមតិមកជួបជុំរបស់បងប្អូនប្រជាពលរដ្ឋខ្មែរហ្នឹងណាអរហើយឲ្យសួរទៅប្រទេសជប៉ុនថាតើជប៉ុនហ្នឹងអនុញ្ញាតឲ្យប្រទេសខ្លួនហ្នឹងឲ្យបងប្អូនយុវជនហ្នឹងមកជួបជុំគ្នាបង្កើតបាតកម្មហ្នឹងដើម្បីរំលំរដ្ឋាភិបាលហ្នឹងចង់សួរអ្វីទៅជាការផ្ដួលរំលំរដ្ឋាភិបាលអ្វីទៅជាការឯងថាបង្កើតតើអាចផ្ដួលរំលំរដ្ឋាភិបាលហ្នឹងត្រូវមានអ្វីខ្លះចង់សួរត្រឡប់ទៅម៉ណែតវិញដែលថាដែលចោទពួកគាត់ដែលកំពុងប្រើគេថាប្រើយុទ្ធនាការបច្ចេកមតិបច្ចេកមតិដើម្បីដាក់សំណើស្នើសុំដល់រដ្ឋាភិបាលរបបក្រុងភ្នំពេញឲ្យដកខ្លួនចេញពីតំបន់ CLV ឥឡូវបែរជាទៅចោទគាត់ថានេះឥឡូវនេះការបច្ចេកមតិរបស់ប្រជាពលរដ្ឋខ្មែរយុវជនខ្មែរនៅប្រទេសជប៉ុនហ្នឹងទៅជាការផ្ដួលរំលំរដ្ឋាភិបាលបងយល់យ៉ាងម៉េចដែរចំពោះពាក្យហ្នឹងអាការបច្ចេកមតិរបស់យុវជននៅជប៉ុនហ្នឹងតែប៉ុនខ្ញុំចង់ឲ្យយុវជននៅជប៉ុនមកបច្ចេកមតិរឿងហ្នឹងប៉ុន្តែឥឡូវគាត់ចូលអត់បានតែបងយល់យ៉ាងម៉េចដែរតើគាត់ចឹងបងយល់មិនអាសានេះគឺថាច្បាស់ណាស់ជាសារគម្រាមដែលច្បាស់តែម្ដងគឺថាតកូលហ៊ុនគឺថាគេដឹកនាំប្រទេសមិនមែនដឹកនាំប្រទេសគេដឹកនាំស្អីខ្មែរហ្នឹងកម្ពុជាហ្នឹងគឺថាគេដឹកនាំលំដាប់ដូចអូននិយាយកូរ៉េខាងជើងបាននេះថាជនណាក៏ដោយឲ្យតែហ៊ានបញ្ចេញមតិតែហ៊ានដែលថាជននោះមានល្បីឈ្មោះគេនឹងតាមកំចាត់ចោលហើយអូនគិតមើលបងស្រីមួយនៅស្អីនៅម៉ាឡេដូចគ្នាអញ្ចឹងគេថាគេខ្លាចណាស់ជាពិសេសពួកអបរិការពួកផ្ដាច់ការខ្លាចណាស់ការពិតពួកផ្ដាច់ការខ្លាចណាស់ការតការងើបប្រឆាំងពីសំណាក់ប្រជាពលរដ្ឋដូច្នេះហើយពួកគេប្រើមជ្ឈបាយគ្រប់បែបយ៉ាងដើម្បីកំចាត់ភ្លើងតែបន្តិចមួយកើតឡើងក៏គេកំចាត់ចោលដែរគេប្រើគ្រប់មជ្ឈបាយតាមគ្រប់រូបភាពកំចាត់អាណត្តិភ្លើងតិចមួយអាស្អីគេអីអីនេះភ្លើងតែតិចមួយចេញមកប្រឆាំងគេគេតាំងមួយចាត់ចោលអស់ដូច្នេះអាសាគម្រាមពលរដ្ឋខ្មែរនៅពលករខ្មែរនៅជប៉ុននៅកូរ៉េមិនចង់គម្រាមតែនៅជប៉ុនទេគាត់ចង់គម្រាមនៅកូរ៉េដែរតែគាត់លើកឡើងតែជប៉ុននេះដោយលេសថាពួកនឹងមានគោលបំណងចង់ផ្ដួលរំលំរដ្ឋបាលដោយមកពីមានការជួបជុំនៅក្នុងអាទេអាគប Telegram ហ្នឹង
គាត់យូរអាឥឡូវហ្នឹងគេមកដាក់តាពិតអាគ្រុប Telegram ដែលគេបង្កើតមកដែលបានបង្កើតឡើងមកគឺជារបបហ៊ុនសែនសុទ្ធតែដែលបានបង្កើតនឹងដើម្បីគេយកនេះទៅចាប់ខ្មែរទៅគម្រាមខ្មែរនៅបរទេសដែលថាគេអាចធ្វើបានដូចជានៅថៃនៅម៉ាឡេគេអាចធ្វើបានហើយនៅជប៉ុនឬក៏នៅកូរ៉េគេមិនអាចធ្វើបានព្រោះកូរ៉េហើយជប៉ុនជាប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យច្បាស់ណាស់គេមិនអាចយកលុយទៅទិញសម្បត្តិកិច្ចឬទៅទិញមន្ត្រីកូរ៉េឬមន្ត្រីជប៉ុនដើម្បីចាប់ខ្លួនជននោះយកបញ្ជូនទៅស្រុកខ្មែរវិញដោយស្រីបងស្រីឈ្មោះអីមានទឿនអ្នកចាត់វិស្រានៅរឿងមានទឿនដូច្នេះហើយការនិយាយឡើងរបស់ហ៊ុនសែនហ៊ុនម៉ាណែតមិនមែនគាត់ចង់ឲ្យជប៉ុនរដ្ឋាភិបាលជប៉ុនទៅចាប់ឬទៅຈັດការបងប្អូនពលរដ្ឋខ្មែរនៅជប៉ុនទេគឺជាសារគម្រាមអូនសារគម្រាមសុទ្ធសាធជប៉ុនមិនមែនតែភ្លើទៅធ្វើតាមអ្វីដែលហ៊ុនសែននិយាយហ៊ុនម៉ាណែតនិយាយទេពីព្រោះគេមើលឃើញច្បាស់ណាស់គេគ្មានពលករខ្មែរដែលបានចូលរួមធ្វើបាតកម្មគេគាត់ទៅធ្វើបាតកម្មទាមទារឲ្យដកខ្លួនចេញពី CLV តែប៉ុណ្ណោះអត់មានបាតកម្មណាកាត់ដបសាំងកាត់ជាពីមកាន់ស្អីដល់ភ្លើងដ្រូនណាទៅចង់ផ្ដួលរំលំរដ្ឋាភិបាលទេគេថារដ្ឋាភិបាលជប៉ុនគេឃើញច្បាស់ណាអំពីការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅទីនោះពពុះបាតកម្មដែលបានថ្ងៃនោះគឺថាល្បីល្បាញណាកសែតជប៉ុនក៏ចុះផ្សាយកសែតកូរ៉េក៏ចុះផ្សាយដូច្នេះហើយគេមិនធ្វើអ្វីតាមការស្នើសុំរបស់ម៉ាណែតទេពួកពីព្រោះប្រទេសគេជាប្រទេសមានច្បាប់ពិតមានលទ្ធិប្រជាធិបតេយ្យពិតតែការនិយាយរបស់ហ៊ុនម៉ាណែតគឺគាត់តែកំចង់គម្រាមខ្មែរយើងទេអូនគាត់ចង់គម្រាមពលករខ្មែរតែប៉ុណ្ណោះបាទនិយាយចំទៅបាទសម្រាប់ខ្ញុំយំយល់ថាអ្វីដែលម៉ាណែតនិយាយហ្នឹងម៉ាណែតកំពុងមានការភ័យខ្លាចគឺជាការភ័យខ្លាចនៅភាពអសមត្ថភាពរបស់ខ្លួនម៉ាណែតងាកទៅមើលច្បាប់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញសិទ្ធិនៃពលរដ្ឋសិទ្ធិក្នុងការបញ្ចេញមតិនៅក្នុងស្រុកខ្មែរម៉ាណែតបិទមាត់ខ្មែរក្នុងស្រុកអត់ឲ្យបញ្ចេញមតិអត់ឲ្យនិយាយតែខ្មែរក្រៅស្រុកគាត់មានសិទ្ធិក្នុងការបញ្ចេញមតិក្នុងការនិយាយប្រទេសជប៉ុនគឺជាប្រទេសមួយដែលគេប្រកាន់យកនូវលទ្ធិវិជាធិបតេយ្យសេរីភាពនៃពលរដ្ឋរបស់គេមានសិទ្ធិគ្រប់គ្រាន់បើចឹងម៉ាណែតឯងកុំយកអាច្បាប់ម៉ែវាដែលម៉ាណែតឯងប្រើនៅក្នុងស្រុកខ្មែរយកមកដាក់គំនាបទៅដល់ពលប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសខ្ញុំចង់ផ្ដាំផ្ញើទៅម៉ាណែតជាលក្ខណៈពិសេសតែម្ដងឲ្យម៉ាណែតឯងងាកក្បាលយកភ្នែកទៅសម្លឹងមើលច្បាប់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញកុំចេញមកព្រោះទាំងប្រភ្លើអញ្ចឹងអ្វីដែលម៉ាណែតឯងចេញមកនិយាយប្រើសារគម្រាមនឹងឆ្លប់បញ្ចាំងពីអសមត្ថភាពរបស់ម៉ាណែតឯងបង្ហាញពីភាពភ័យខ្លាចរបស់ម៉ាណែតឯងពួកម៉ាណែតឯងបានឡើងធ្វើជាមេដឹកនាំនឹងមិនមែនប្រើសមត្ថភាពខ្លួនឯងទេបានឡើងធ្វើជាមេដឹកនាំនឹងគឺតាមរយៈតោងជើងខោអ៊ឹបអញ្ចឹងម៉ាណែតឯងភ័យខ្លាចណាស់នៅសំឡេងមតិប្រឆាំងរបស់ប្រជាពលរដ្ឋបើម៉ាណែតឯងមានសមត្ថភាពអត់ទៅខ្លាចសំឡេងរបស់យុវជនទេមេដឹកនាំនៃវ័យឆ្លាតគឺមេដឹកនាំដែលពូកែស្រាប់មិនតន់ណាម៉ាណែតមេដឹកនាំនៃវ័យឆ្លាតមេដឹកនាំដែលល្អគឺមេដឹកនាំដែលពូកែស្ដាប់អ្វីគឺស្ដាប់សំឡេងរបស់ប្រជាពលរដ្ឋមិនមែនចេញមកចោទប្រកាន់បើច្បាប់ចែងថាសិទ្ធិពលរដ្ឋសិទ្ធិនៃការជួបជុំសិទ្ធិធ្វើបដកម្មឬកោបកម្មចុះបើច្បាប់ចែងមកថាមានអញ្ចឹងនៅពេលដែលពលរដ្ឋប្រើសិទ្ធិរបស់ខ្លួនណាធ្វើបដកម្មឬកោបកម្មដើម្បីបញ្ចេញមតិបែរជាចោទថាគឺជាការធ្វើអញរដ្ឋបហាចង់ផ្ដួលរំលំរដ្ឋាភិបាលទៅវិញបើចង់អាចច្បាប់ជួយខ្ញុំរាយដែលមានចែងក្នុងរដ្ឋធម្មនុញ្ញចែងមករដ្ឋអីដល់ចោលទៅហាអាខ្នាតដល់ច្បាប់នឹងចោលទៅយកច្បាប់នឹងធ្វើក្រដាសជូតអាចទៅច្បាប់មានចែងប៉ុន្តែអត់អាន
នុវត្តនៅពេលដែលពលរដ្ឋប្រើច្បាប់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញចោទថាពលរដ្ឋចង់ប្តូររំលំរដ្ឋាភិបាលបានន័យថាម៉េចចង់សួរត្រឡប់ទៅអាបណ្ឌិតណាអាបណ្ឌិតភ្លើហ៊ុនម៉ាណែតឯងចង់សួរត្រឡប់ទៅវិញអញ្ចឹងតើគាត់ប្តូររំលំរដ្ឋាភិបាលម៉េចចង់មើលតើគាត់មានអាវុធគាត់មានកងទ័ពគាត់មានសមត្ថភាពអីចង់សួរត្រឡប់ទៅវិញរូបភាពដែលបងប្អូនជាពិសេសយុវជននៅកូរ៉េនៅជប៉ុនដែលម្នាក់ឯងកំពុងប្រើភាសាចោតប្រកាន់សពថ្ងៃញាក់ដែលញុះញង់បំពល់សង្គមគឺឪកូនម្នាក់ឯងហ្នឹងទាំងឪទាំងកូនប្រើសារគំរាមកំហែងណាញុះញង់បំបែកបំបាក់ជីវិតក្រុមគ្រួសារខ្មែរឲ្យមានការបែកបាក់គ្នាស្មៃការពុលពតគេធ្វើឲ្យខ្មែរឲ្យកូនសង្ស័យឪឲ្យឪសង្ស័យកូនក្នុងគ្រួសារបែកបាក់គ្នាចោតទៅជាខ្មាំងទៅជាសត្រូវប៉ុន្តែសម័យនេះវាចង់សាហាវជាងសម័យពុលពតចាំមើលចាប់អាប្រធានបទហ្នឹងខ្ញុំនឹងនិយាយរឿងមួយតកតងអំពីសោកវិនាសកម្មឋានរក់នៅក្នុងមន្ទីរឃុំឃាំងនៅស្រុកខ្មែរខ្ញុំឮសូរ4អ្នកហើយដែលបាននិយាយប្រាប់ខ្ញុំអំពីទុក្ខវេទនានិងឋានរក់នៅគុកនៅក្នុងស្រុកខ្មែរខ្ញុំពេលចាប់ខ្ញុំនឹងនិយាយរឿងហ្នឹងដំណើររឿងហ្នឹងបងសុំបន្ថែមតិចអូនចង់ឆ្លើយតបនឹងសម្ដីម៉ណែតសិនបងសុំបន្ថែមតិចអូនម៉ណែតមិនតែមិនខ្លាចទេអូនអ្វីដែលម៉ណែតធ្វើប៉ះចេញធ្វើឲ្យម៉ាណែតចេញធ្វើប៉ះកម្មខ្លាំងគឺថាអាម៉ាស់មុខបាក់មុខអូនពីព្រោះម៉ាណែតទៅចេញទៅបរទេសលើណាក៏ជួលមនុស្សរាប់ពាន់អ្នកឲ្យទៅគ្រប់គ្រងគាត់ណាទៅថៃទៅជប៉ុនទៅកូរ៉េទៅអាមេរិកជួលមនុស្សរាប់ពាន់អ្នកឲ្យទៅគ្រប់គ្រងគាត់ណាហើយក៏តែតែនិយាយថាមើលបងប្អូនអ្នកគ្រប់គ្រងខ្ញុំរាប់ពាន់អ្នកអ្នកប្រចាំខ្ញុំទៅពីរអ្នកទេណាក៏ប៉ុន្តែអាថ្ងៃធ្វើប៉ះកម្មប្រចាំ CLV ហ្នឹងពួកគេរំពឹងទុកថាចាញ់មានមនុស្សយ៉ាងច្រើន2-300នាក់អីទៅធ្វើបាតកម្មហ្នឹងទៅចូលរួមធ្វើបាតកម្មក៏ប៉ុន្តែចំនួនមនុស្សទៅចូលរួមវាសន្ធឹកសន្ធាប់ពេករហូតដល់នៅកូរ៉េជាង30,000នាក់នៅជប៉ុនក៏រាប់ពាន់នាក់ដែរដូច្នេះហើយម៉ាណែតមិនទៅខ្លាចគឺថាអាម៉ាស់មុខបាក់មុខណាជាពិសេសក៏ខ្លាចអាម៉ាស់មុខនឹងបាក់មុខនៅលើនៅចំពោះអ្នកដែលគ្រប់គ្រងគាត់ទេពួកគាត់តែទៅអួតអាងថាពេលណាគាត់ចេញទៅបរទេសមានខ្មែរដែលគ្រប់គ្រងប្រជាជនច្រើនជាងខ្មែរដែលប្រឆាំងប្រជាជនអ្នកខ្មែរដែលគ្រប់គ្រងគាត់ច្រើនជាងខ្មែរដែលទៅប្រឆាំងគាត់ដូច្នេះទៅគាត់មិនគាត់មិនទៅតែខ្លាចគឺថាបាក់មុខអាម៉ាស់មុខដែរចំពោះការអួតសរសើរអួតភូតកុហកគាត់កន្លងមកតែប្រហែលគឺគាត់បាក់មុខខ្លាំងណាស់អូនតកូលហ៊ុនណាជាពិសេសហ៊ុនសែនណាអាខ្លាចគួរសមណាអាបាក់មុខអាម៉ាស់មុខអូអានេះធ្វើឲ្យគាត់ឆេះឆេះខ្លាំងមែនតើគឺឆេះលេខលក់បំលហើយស៊ីចូលបានទៅប្របហើយបាទអរគុណបាទចាំមកអ្វីដែលខ្ញុំចង់បកស្រាយឆ្លើយតបទៅម៉ណែតដែរម៉ណែតថាតើរដ្ឋាភិបាលតើអញមេដឹកនាំរបស់ជប៉ុនហ្នឹងគាំទ្រនឹងសកម្មភាពរបស់បងប្អូនយុវជននៅប្រទេសជប៉ុនដែលកំពុងចេញមកដើម្បីសំដែងមតិរាល់ការធ្វើបាតកម្មមិនថាបងប្អូននៅជប៉ុនមិនថាបងប្អូននៅប្រទេសកូរ៉េមិនថាបងប្អូនខ្មែរនៅសហគមន៍អឺរ៉ុបក៏ដូចជានៅអាមេរិកនៅកាណាដានៅអូស្ត្រាលីសពតែដាក់លិខិតសុំណាសុំច្បាប់ដាក់លិខិតសុំច្បាប់ដើម្បីធ្វើឲ្យថាធ្វើការជួបជុំបច្ចេកមតិប្រទេសដែលប្រកាន់យកលទ្ធិប្រជាធិបតេយ្យពិតប្រាកដណាមិនខ្លែងខ្លាយដោយរបបក្រុងភ្នំពេញរងថ្ងៃណាគឺគេផ្ដល់ឱកាសផ្ដល់សិទ្ធិម្នាក់ឯងបាច់ទៅមើលណាឆ្ងាយនាំប្របាក់ហត់ទាំងហក់ដកភ្នែកទៅមើលវែងឯងម្នាក់ឯងមើលត្រង់តែស្រុកយួនម៉ានឯងម្នាក់ឯងមាននៅចាំនៅពេលដែលប្រជាពលរដ្ឋយួនចេញមកជេរក្បាលហ៊ុនសែនឯងមាននៅចាំនៅតាក់ទងរឿងប្រេកជីហ្វូណនឯងនៅពេលដែលពលរដ្ឋយួនចេញមកសំពងក្បាលហ៊ុនសែននៅហ៊ុនសែនក្តៅក្រហាយហ៊ុនសែនប្តឹងទៅមេដឹកនាំយួនឲ្យមើលទៅពលរដ្ឋយួនដែលចេញមកជេរក្បាលវាម្នាក់ឯងដឹងការបរទេសយួនឆ្លើយតបមកវិញហ៎សិទ្ធិនៃពលរដ្ឋ
ថោកគេអាថោកថោកគេថោកមកជន់គេដូចកូនថោកហើយអាម៉ាក់មកជន់គេដឹកនាំយួនណាមេមន្ត្រីរបស់ក្រសួងការបរទេសយួនចេញមកវិញប្រាប់ទៅហ៊ុនសែនថាសិទ្ធជាសិទ្ធរបស់ពលរដ្ឋមិនមែនជាសម្ដីតំណាងឲ្យរដ្ឋាភិបាលតែវាជាសិទ្ធរបស់ពលរដ្ឋហើយយើងដឹងហើយថាប្រទេសយួនជាប្រទេសមួយប្រកាន់យកស្អីគេគុំមុននេះតែពលរដ្ឋគេមានសិទ្ធនៅប្រទេសគេមិនមែនប្រទេសឯប្រកាន់យកលទ្ធិប្រជាធិបតេយ្យទេណាគេគុំមុននេះទេណាតែពលរដ្ឋគេមានសិទ្ធក្នុងការបញ្ចេញមតិសិទ្ធក្នុងការនិយាយតែសម្រាប់ពលរដ្ឋខ្មែរសពថ្ងៃបងប្អូនមើលតែតើពលរដ្ឋខ្មែរលោកមានសិទ្ធក្នុងការនិយាយក្នុងការបញ្ចេញមតិក្នុងការជួបជុំណាសូម្បីតែច្បាប់មានចែងក្នុងតម្កល់ទុកនៅក្នុងរដ្ឋធម្មនុញ្ញឯក្តោយតើពួកគាត់មានសិទ្ធទេឲ្យតែហ៊ាននិយាយសូម្បីតែแชร์ព័ត៌មានក្នុងវីដេអូសាធារណៈឯងសិទ្ធបាត់ញួញញងសភាវរកម្មរហូតឥឡូវថែមទាំងគម្រាមត្រៀមបង្កើតច្បាប់ដើម្បីចាប់អ្នកដែលបញ្ចេញមតិនៅក្នុងបណ្ដាញ Facebook ទៅជាភាវរករតាមពិតមេភាវរករពិតប្រកាសមេឧទាមដែលបំផ្លាញជាតិខ្មែរគឺហ៊ុនសែនឲ្យកូនហ៊ុនសែនឯងហ្នឹងឯងសត្វថ្ងៃអ្នកដែលធ្វើការញុះញង់បំពុលសង្គមគម្រាមកំហែងបំផិតបំភ័យធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានការភ័យខ្លាចវល់គ្មានសក្តីសុខរស់នៅទាំងការភ័យខ្លាចនិយាយស្ដីភ្នែកដូចព្រាបចង្ងាកឆ្វេងងាកស្ដាំគឺហ៊ុនសែនឯងឲ្យកូនហ្នឹងឯងគ្មានអ្នកណាទេហើយកុំចោទពលរដ្ឋឯណាញុះញង់ពលរដ្ឋបំពុលសង្គមអត់មានពលរដ្ឋណាបំពុលសង្គមទេអ្នកបំពុលសង្គមគឺពីអ្នកក្បាលឲ្យកូនឯងហ្នឹងគឺហ៊ុនម៉ាណែតហ៊ុនសែនសត្វថ្ងៃនេះដែលធ្វើឲ្យពលរដ្ឋខ្មែរវេទនាហ្នឹងរស់អូថារស់ទាំងរស់ទាំងភ័យខ្លាចហ៎និយាយអីបន្តិចខ្លាចគុកខ្លាចច្បាក់ពួកគេគម្រាមឲ្យស្រាច់ហើយនិយាយគុកពីបាត់ញុះញង់អានេះក៏ជាគោលយុទ្ធសាស្ត្ររបស់គេដែរអូនគេធ្វើឲ្យខ្មែរបែកបាក់គ្នាគេញុះឲ្យខ្មែរស្អប់ខ្មែរគ្នាឯងដូច្នេះហើយដើម្បីទួតខ្មែរបានគេថាគេធ្វើយុទ្ធសាស្ត្រឲ្យញុះញង់ឲ្យខ្មែរស្អប់ខ្មែរដូច្នេះហើយបានជាគេនៅបន្ទល់ពេលនេះនៅកាន់អំណាចបានទេពីព្រោះយើងមកខាងគ្រប់គ្រងបពាឆាំងមកខាងនេះគ្រប់គ្រងប្រជាជនតែឆ្លើយហើយយើងនិយាយទៅគ្នារហូតដល់ឆ្លាក់ខ្លះបងចាំលើបងនិយាយមួយចុះយើងបងស្កតរីម្នាក់បងកាលនោះយើងឆ្លាញ់គ្នាក៏តែគាត់ប្រើពាក្យមិនសមរម្យទៅលើលោកសំរស៊ីអាពាក្យមួយហ្នឹងគេធ្វើបងអត់ចូលចិត្តគាត់បាក់គេថាដកគេឆ្លាញ់ចាក់ចោលហើយគេថាវាធ្វើឲ្យខ្មែរយើងសង្គមខ្មែរឆ្លោះគ្នាឲ្យខ្មែរយើងឈប់មើលមុខគ្នាឃើញទោះបីតែនៅក្នុងសង្គមខ្មែរសប្តាហ៍ថ្ងៃមានអ្នកខ្លះកុំគូសាខ្លះគាត់ប្រឆាំងនឹងអា CLV កុំនៅក្នុងកុំគូសាបងប្អូនបងគ្រប់គ្រង CLV អាប្អូនគ្រប់គ្រងមិនគ្រប់គ្រងអាឲ្យគ្រប់គ្រងដូច្នេះមានការឆ្លោះទាស់តែនៅក្នុងកុំគូសាទៀតអានឹងហើយជាគោលនយោបាយរបស់គេគេធ្វើឲ្យយើងឡើងទុកចិត្តគ្នាទៅវិញទៅមកគេធ្វើឲ្យយើងបែកបាក់ដើម្បីគេស្រួលងាយត្រួតយើងគេស្រួលងាយក្រោបដាច់តទៀតពីពួកគេដឹងច្បាស់ណាបើសិនបើខ្មែរយើងរួមគ្នាសាមគ្គីគ្នាមែនណាគេថាគ្មានយួនណាមកនិយាយត្រង់គ្មានយួនណាអាចមកជន់ខ្មែរបានទេអានេះជាការបាត់បាត់បងឯងនិយាយដល់ពាក្យយួនហ្នឹងខ្ញុំនឹកឃើញទៅដល់មេដឹកនាំយួនបងឯងមានបងកត់សម្គាល់មើលណាមេដឹកនាំយួនណារាល់ពេលវាមកស្រុកខ្មែរវាតែងតែយកដំបងគោះក្បាលអាមេដឹកនាំខ្មែររបស់ក្រុងភ្នំពេញថាហ្អែងត្រូវមើលប្រជាពលរដ្ឋអញត្រឹមត្រូវមិនថារស់នៅខុសច្បាប់ឬត្រូវច្បាប់មិនទេត្រូវមើលថែទាំបើអ្នកណាមានបញ្ហារស់នៅមិនស្របច្បាប់ត្រូវជួយសម្រួលទោះបីពលរដ្ឋនឹងបានប្រព្រឹត្តអ្វីល្អល្អអាក្រក់យ៉ាងម៉េចក៏ដោយមេដឹកនាំគាត់ខ្វល់ឲ្យសំខាន់គេមកបញ្ជាមេដឹកនាំខ្មែរឲ្យមើលថែប្រជាពលរដ្ឋគេដែលកំពុងរស់នៅខុសច្បាប់នៅលើទឹកដីខ្មែរហ្នឹងចំណែកមេដឹកនាំខ្មែរមិនមើលថែទាំពលរដ្ឋខ្លួនឯងទេបែរជាប្រើឲ្យថាអំណាចផ្ដាច់ការទៅគម្រាមកំហែងពលរដ្ឋខ្លួនឯងគាត់នឹងសិតប្រើសិតក្នុងការបញ្ចេញមតិឥឡូវឧទាហរណ៍ដូចជាប្អូនស្រីច័ន្ទក្រឹស្នា
មុនគាត់ឈ្មោះអីមានទឿនមានទឿនមុនទឿនមុនទឿនមុនទឿនដែលបងប្អូនបងប្អូនមុនទឿនអញ្ចឹងត្រឹមតែជាពលករធ្វើការម្នាក់គាត់មិនមែនជាអ្នកនយោបាយជាន់ខ្ពស់អីណាទេត្រឹមតែជាពលករម្នាក់ដែលគាត់ប្រើសិទ្ធិជាប្រជាពលរដ្ឋបច្ចេកមន្តីមិនពេញចិត្តនឹងអ្វីជាចំណាត់ការរបស់រដ្ឋាភិបាលដែលធ្វើទៅធ្វើឲ្យរងផលប៉ះពាល់ខ្លាំងនៅប្រយោជន៍ជាតិគាត់ប្រើសិទ្ធិជាពលរដ្ឋតែពួកអាកំសាឯងគ្មានឈ្មោះជាមេដឹកនាំបែរជាទៅចាប់គាត់យកមកឲ្យបង្ហាញរូបភាពធោថតដាក់ទាហានដាក់អីណាប់នៅឈរអមសងខាងបង្ហោះប្រងព្រឹត្តគិតថាអានេះវាជារូបភាពគម្រាមកំហែងឯងខ្ញុំប្រាប់ទៅណាម៉ណែតម៉ណែតឯងភ្លើយកមែនតើអានេះបង្ហាញពីការភ័យខ្លាចសំបីតាពលករទុនខ្សោយកូនកំព្រាណាម្នាក់ក៏អាកំសាឯងយកគាត់មកគម្រាមកំហែងប្រើរូបភាពនឹងដែរអន់ពេកហើយឆ្លោបបញ្ចាំងពីកំសោយនិងអសមត្ថភាពរបស់ខ្លួនឯងកន្លែងនឹងមួយខ្ញុំឃើញថាខ្ញុំហួសចិត្តខ្ញុំថាងាប់ហើយចុះអានេះក៏កំសាមិនអាកំសាចុះជំរំអ្នកនយោបាយជាន់ខ្ពស់យុវជនដែលមានចំណេះដឹងណាមានចំណេះដឹងខ្ពង់ខ្ពស់តែអាកំសានេះវាខ្លាចក្នុងកម្រិតណាទៅគ្រាន់តែជាពលករធ្វើការណាទុនទាបម្នាក់ណាសំទោសណាបងអូនប្រុសមុនទឿនអត់មានការប្រមាថបងអូនតែគាត់ថាចង់បង្ហាញពីភាពកំសារបស់មេដឹកនាំនឹងអីក៏វាខ្លាចម៉េះអីវាកំសាខ្លាំងម៉េះបង្ហាញរូបភាពធោះដោយអញសម្បើមណាស់ចឹងដោយបងអូនប្រុសនឹងបានប្រព្រឹត្តរឿងសាហាវខូខើអក្រិតជនឯងថាមួយទៅវាថាបងអូននឹងបានប្រព្រឹត្តរឿងអាក្រក់ខ្លាំងណាស់ចឹងដាក់ខ្នោះដៃឲ្យមានទាហានកាន់កំភ្លើងឈរអបសងខាងរូបភាពនេះមិនមែនបង្ហាញអំពីមេដឹកនាំដែលមានគេថាមានមេត្តាធម៌មានអញការសន្តោសប្រប្រណីមានអញថាចិត្តសន្តោសទៅដល់ប្រជាពលរដ្ឋខ្លួនឯងមែនទេមិនមែនមេដឹកនាំដែលមានភាពវៃឆ្លាតទេជាមេដឹកនាំល្ងង់ខ្លៅជាមេដឹកនាំអសមត្ថភាពឆ្លោបបញ្ចាំងចឹងរូបភាពមួយសញ្ញារបស់បងប្រុសមុនទឿនហ្នឹងឆ្លោបបញ្ចាំងពីមេដឹកនាំជនប្រកាពីមេដឹកនាំអសមត្ថភាពចង់ផ្ដាំទៅអាកំសាហ៊ុនម៉ាណែតតែខ្ញុំកំពុងចាញ់មកគម្រាមស្អីគម្រាមបងប្អូនយុវជននៅកូរ៉េហ្នឹងអូយគេខ្លាចងាប់ហើយណាហើយប្រទេសកូរ៉េគឺជាប្រទេសមួយប្រកាន់យលទ្ធិប្រជាធិបតេយ្យណាគេមិនមែនទៅស្ដាប់អាជនផ្ដាច់ការឯងទេអាកំសាចង់ប្រាប់ត្រឡប់ទៅវិញអញ្ចឹងណាអូនហើយកំសាអត់ខុសទេអូនបងចង់ចាំការបងអូនពីការម្នាក់អូនចាំបងប្រុសពីការម្នាក់មួយប្រហែលឆ្នាំមុនមិនចាប់ដល់គ្រប់ឆ្នាំទេអូនចាំទេបងប្រវិការម្នាក់អើគាត់ឈ្មោះអីប្រហែលឆ្នាំផុនចិនហ្នឹងហើយគឺគេថាកំសាដល់ថ្នាក់ហ្នឹងគឺថាមនុស្សពូជហ៊ុនសែនគេថាមិនខ្លះហានអ្នកណាថាហ៊ុនសែនជាបរិខាងគឺថាខុសស្លហើយពីព្រោះហ៊ុនសែនមិនខ្លាំងឯងហ៊ុនសែនគឺកំសាខ្លាំងអាហ្នឹងនិយាយទៅជាពួកអីហ៊ុនសែនខ្លាចទៅបីកូនក្មេងកូននិយាយចាស់អីប៉ុនអាយុចំណាស់ណាក៏ឲ្យតែប្រឆាំងនឹងហ៊ុនសែនគឺគាត់ចាប់ដាក់គុកគឺថាឲ្យតែប្រឆាំងគុកចាំងគុកអាហ្នឹងគឺជាការគេថាអញ្ចឹងគោលនយោបាយរបស់ពួកកុំនីដែរវាធ្វើចឹងពួកប្រជានិយាយចាំតែគេថាមានបលត់ភ្លើងគាត់តែចេញផ្សាយចេញអណ្ដាតភ្លើងតិចវាបលត់ភ្លើងហើយដាក់ទុកឯតួអ្នកនឹងជាក្មេងជាចាស់យ៉ាងណាក៏ដោយគេថាគេនឹងចាត់ការចោលភ្លើងគេមិនទុកឲ្យរីកឆេះដល់ក្រុមបរិវារទេបាទអញ្ចឹងគោលនយោបាយរបស់ពួកប្រជាបាទហើយរឿងបូនស្រីនឹងគេថាអាចចូលមកបានគេរាជអាចចូលមកបានអត់តន់ចាប់ទេទុំចាប់ដើមដែរតាតោះមកកណ្ដាលផងហ្នឹងបានគាត់ចូលមកឡោះបើចង់និយាយបងប្អូនបងស្រីឬក៏បងប្រុសបងដឹងហើយស្រីប្រុសប្រកបជាធម្មតាមានភេទស្រីបងមានទៀនតាមការពិតណា
គាត់មានសិទ្ធិនៅម៉ាឡេឡើងពេញច្បាប់អូនគាត់មានសិទ្ធិនៅម៉ាឡេធ្វើការនៅម៉ាឡេពេញច្បាប់ក៏ប៉ុន្តែដោយសារអាមន្ត្រីម៉ាឡេជាមន្ត្រីពុករលួយដូចខ្មែរដែរហ៊ុនសែនចំណាយលុយរាប់ម៉ឺនដុល្លារគេថាថោកប៉ុន្តែចំណាយលុយរាប់ម៉ឺនដុល្លារទៅចាប់គាត់ចូលបញ្ជូនទៅខ្មែរដើម្បីកំរាមខ្មែរណាគេថាបើដល់ផ្ទះឲ្យចូលមកអូននឹងចូលមកភេរាក៏ប៉ុន្តែការកំរាមរបស់គាត់អត់ដែលមានប្រសិទ្ធភាពម្ដងឡើយក៏តែគាត់នៅមានតែក្នុងស្រុកឯងក៏អាចកម្រាមបានតែបងប្អូននៅក្រៅស្រុកគេមិនខ្លាចទេដូច្នេះហើយបានជាគាត់ចេះតែចំណាយលុយទៅចំណាយលុយប្រមាណ10000ក៏គាត់មិនខ្លាចដែរដើម្បីកម្រាមយើងឲ្យខ្លាចអំណាចរបស់គាត់បាទអរគុណខ្ញុំឃើញពួក MMO ចូលមកគាត់ថាយើងញុះញង់ខ្ញុំក៏សូមតបទៅវិញមិនមែនជាការញុះញង់ទេគឺជាការប្រើសិទ្ធដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនៅក្នុងមាត្រាលេខ41ខ្ញុំសូមប្រាប់ទៅវិញណាប្រាប់ផ្ដាំទៅណាផ្ដាំទៅដើម្បីដាក់ខួរក្បាលរបស់ហ៊ុនម៉ាណែតណាដែលមានចែងនៅក្នុងមាត្រាលេខ31 37លេខ41សិទ្ធិនៃរបស់ពលរដ្ឋឲ្យចូលមើលទៅណាចូលមើលទៅសិទ្ធិពលរដ្ឋតើពលរដ្ឋមានសិទ្ធិអ្វីខ្លះមិនមែនបង្កើតអាច្បាប់ញុះញង់ច្បាប់បំពុលសង្គមច្បាប់អីច្បាប់អីគេមួយទៀតនោះអាច្បាប់ឲ្យទៅអាម៉ាណែតគេទៅបង្កើតថ្មីថ្មីនោះនឹងច្បាប់ម៉ៃវាអីទេណាចូលមកអញ្ចឹងសូមឲ្យប្រើខួរណាកុំប្រើតាណ្ដាតកលាស់អាងតាណ្ដាតអត់ឆ្អឹងណាខ្ញុំរងចាំពីសិនពីលោកបងអូនប្រុសបងអូនប្រុសបងអូនស្រីភេរាចូលមកដើម្បីបានពួកគាត់គឺជាយុវជននៅប្រទេសជប៉ុនខ្ញុំចង់ឲ្យគាត់បញ្ចេញមតិណាបងក៏ចង់បានស្ដាប់អំពីការបញ្ចេញមតិរបស់គាត់ដែរតែគាត់យល់យ៉ាងណាចូលអត់បានក្អីនឹងភេរានៃសារគម្រាមរបស់ម៉ាណែតហ្នឹងបាទភាសាចូលភាសាទៀតមើលភេរាអស៊ីមគាត់ចូលអត់បានអស៊ីមគាត់អូនផ្សាយទៅអូនផ្សាយម្ដងទៀតមើលព្រួយព្រួយជួយកាប់ផ្សាយទៅឬក៏ភេរាអាចចូលតាម Messenger ហ្នឹងតែតាម Messenger ហ្នឹងក៏បានដែរភេរាបើតែខ្ញុំចង់ឲ្យបងអូនចូលមកនិយាយនៅក្នុងស៊ីនយ៉ាតហ្មងអូនផ្សាយលីងស្មួយទៀតទៅអាលីងស្មួយទៀតទេមិនខ្ញុំអាលីងស្លាប់ផ្សាយទៅបងដូចបងដែរបងជួយកាប់អូនផ្សាយមកបងបើកចូលកើតទេដល់ផ្សាយលីងថ្មីទៅបានអាចចូលកើតភេរាចូលព្យាយាមចូលភាសាទៅព្យាយាមចូលភាសាទៀតមើលភេរាគេលោកអាចចូលបានល្អបើតាបានបងអូនភេរាចូលមកបច្ចេកមតិដោយសារបងអូនភេរាគឺជាអ្នកនៅប្រទេសជប៉ុនហ្មងដើម្បីចង់បង្ហាញប្រាប់ឆ្លើយតបជាសាររបស់ពលរដ្ឋទៅឲ្យម៉ាណែតវិញយ៉ាខ្ញុំឃើញយើងនិយាយទៅយើងនិយាយទៅណែដែរជាណែគេថាទៅតែនិយាយព្រោះអីយ៉ាកើតហេតុវាជាណែដែរដូចគ្នាគេថាបងចង់និយាយថាកម្ពុជាបើចង់រីកចម្រើនរុងរឿងបានបើចង់មានសិទ្ធិសេរីភាពរស់នៅដោយស្រួលហើយមានជីវភាពរស់នៅស្គមស្កើនគ្រប់រូបបានតើតែបដូររបបប្រជាការចោលឲ្យបានតើបានតើតែផ្លាស់ប្ដូររបបប្រជាការរបស់ហ៊ុនសែនចោលឲ្យបានទើបអាចខ្មែរអាចមានជីវភាពរស់នៅខ្មែរគ្រប់រូបអាចមានជីវភាពរស់នៅធូរធារបានជាងសពថ្ងៃបាទមិនមែនចាំបោះចោលឆ្នាំ2050ទេគឺថាឥឡូវយើងចាក់សម្ដែងនេះឲ្យបងស្ដាប់ភាសិនបងបាទតាមសម្រាប់ដឹកនាំបាតកម្មបដូររំលំព្រោះសាមានច្បាស់លាស់ហើយគឺយើងត្រូវតែបដូររដ្ឋាភិបាលត្រឹមត្រូវយើងចង់បានការផ្លាស់ប្ដូរមួយពិតប្រាកដយើងចង់ផ្លាស់ប្ដូររដ្ឋាភិបាលនឹងចេញព្រោះយើងអត់អាចទទួលយកបាននៅអ្វីដែលរដ្ឋាភិបាលរបបក្រុងភ្នំពេញបានធ្វើមកកន្លងមកនេះមេដឹកនាំប្រទេសណាក៏ដោយនៅពេលដឹងអសមត្ថភាពរបស់ខ្លួនក្នុងការដឹកនាំមិនបានផ្ដល់ផលប្រយោជន៍សម្រាប់ប្រទេសជាតិនិងពលរដ្ឋ
គឺគេទទួលស្គាល់នៅអសមត្ថភាពរបស់ខ្លួនគេលាលែងពីតំណែងហ្មងមិនថាជប៉ុនធ្លាប់មានឆ្នាំពីកាលឆ្នាំទៅជប៉ុនអោនក្បាលគោរពពលរដ្ឋរបស់គេមេដឹកនាំគេណាអោនក្បាលសុំការអភ័យទោសសុំការអធិស្ឋានពីពលរដ្ឋរបស់គេនៅពេលដែលទីក្រុងដាច់ភ្លើងគាត់នៅទីក្រុងដាច់ភ្លើងហ្នឹងម៉ែគេអោនក្បាលសុំទោសពលរដ្ឋគេដែលគេគ្រប់គ្រងផ្នែកសេវាកម្មនឹងអត់បានល្អចុះតែហ៊ុនម៉ាណែតឯងទាំងអើទាំងកូនដែលដឹកនាំ40ឆ្នាំជាងកន្លងមកនេះពិសេសអើម៉ាណែតឯងនេះអាមេឧទាមហ៊ុនសែនណាតើបានបំផ្លាញជាតិអ្វីខ្លះអ្វីដែលនាំការអភិវឌ្ឍសម្រាប់ប្រទេសជាតិក្រៅពីគ្រឿងញៀននិងគ្រឿងស្រវឹងបំណុលរំកោះពលរដ្ឋនារីព្រាត់ប្រាស់ក្រុមគ្រួសារចំណាក់ស្រុកទៅធ្វើទៅលក់កម្លាំងពលកម្មនៅស្រុកគេសប្ដាហ៍នេះតើអភិវឌ្ឍអីគេសប្ដាហ៍នេះក្រៅពីគ្រឿងញៀនហើយគ្រឿងស្រវឹងហ្នឹងឬមួយអភិវឌ្ឍស្រីលក់លេសុំបែរស្រីលក់លេក៏លើកឲ្យធ្វើចុកញ៉ាដែរហ្នឹងហេហាអានោះការអភិវឌ្ឍរបស់ឯងមេដឹកនាំម៉ណែតឯងសំខាន់មានលុយឲ្យក្រុមគ្រួសារម៉ណែតឯងការពីអំណាចបើចង់ឲ្យໄວដែរម៉ណែតឯងចេញមកចោតពលរដ្ឋខ្មែរណាថាពលរដ្ឋខ្មែរចង់ផ្ដួលរំលំរដ្ឋាភិបាលចង់មានការផ្លាស់ប្ដូរជាការពិតដោយសារគេមើលឃើញអសមត្ថភាពរបស់ម៉ណែតឯងណាមួយឆ្នាំជាងនឹងណែមួយឆ្នាំជាងដែរឪលើកបន្ទប់ឲ្យធ្វើជានាយករដ្ឋមន្ត្រីនឹងបានផ្ដល់ផលប្រយោជន៍អ្វីខ្លះសម្រាប់ប្រជាពលរដ្ឋខ្មែរលើកមកជាចំណុចបង្កើតឲ្យមានជនឆោបោកបង្កើតឲ្យមានអុកញ៉ាណាដល់បោកប្រាស់ប្រជាពលរដ្ឋខ្មែរគ្រប់កន្លែងគ្រប់ច្រកលហកតើមានដោះស្រាយពួកគាត់ទេឥឡូវនេះតើពលរដ្ឋខ្មែរប្រមាណពាន់ប្រមាណម៉ឺនគ្រួសារដែលត្រូវក្រុមអុកញ៉ាបោកដែលជាកូនចៅរបស់ម្ដាយឯងបង្កើតឲ្យមានគ្រូបារមីខុសគ្រប់កន្លែងដើម្បីបំភាន់ភ្នែករបស់ប្រជាពលរដ្ឋខ្មែរក្រោយពីម្នាក់ឯងត្រូវបានលើកបន្ទប់ហ្នឹងមានហេតុការណ៍ជាច្រើនកើតឡើងតាក់ទងរឿងបារមីតាក់ទងអុកញ៉ាបោកតើម្នាក់ឯងមានដោះស្រាយបញ្ហាហ្នឹងបានទេសេរ៉ូលើសេរ៉ូគ្រឿងញៀនវាយលុកយ៉ាងពេញសន្ធឹកអតញ្ញាណបានផ្ដាល់ឲ្យជនជាតិបរទេសគឺជនជាតិយួនម្ដងសររាប់ម៉ឺនអ្នកតើមានប្រទេសណាគេធ្វើចឹងហ្នឹងខ្នែតមេដឹកនាំដែលគេមានបំណុលខុសត្រូវគេអត់និយាយមកភ្លើដូចម្នាក់ឯងចឹងទេអាប្រទេសដឹកនាំដោយបុគ្គលល្ងងខ្លៅគេរិះគន់វាតែងតែប្រែទៅជាការបំពុលសង្គមនិងញុះញង់ទៅវិញចឹងចាំមកបើពាក្យមួយដែលខ្ញុំបានឃើញអូនប្រុសម្នាក់ដែលគាត់នៅអាមេរិកដែលគាត់សរសេរសារខ្ញុំពេញចិត្តសារគាត់ខ្លីមុនពេជ្រមុនពេជ្រចឹងហ៎មុនពេជ្រគាត់ថាមេដឹកនាំនៅវ័យឆ្លាតណាមេដឹកនាំដែលបកកែគឺមេដឹកនាំពូកែស្ដាប់ពូកែស្ដាប់នៅមតិពលរដ្ឋមិនមែនមេដឹកនាំពូកែគំរាមគឺជាមេដឹកនាំវ័យឆ្លាតឯខ្មែរអាម៉ណៃអាកូនយួនរាល់ថ្ងៃនេះគឺថាបកកែខាងគំរាមខ្លាចម៉េចខ្លាចសម្លេងពលរដ្ឋម៉េចអសមត្ថភាពម៉េចហើយចឹងហ៊ានប្រកួតប្រជែងចឹងមកលោកប៉ាសង្ឃឹមគាត់ថាចេះយកឆ្កែទៅប្រកួតជាមួយអាម៉ណៃក៏ឆ្កែប្រកួតឈ្នះដែរបាក់អាកំសានេះវាខ្លាញ់ហ្មងសំបីតពលកកំព្រាម្នាក់ណាតាមខ្ញុំលឺសូនឹងខ្ញុំអត់ដឹងច្បាស់ទេណាបងអូនស្រីបងអូនមុនបងអូនមុនមុនទឿនហ្នឹងគាត់អត់ចេះអសអីត្រឹមទៅគាត់ចេះអសខ្មែរទេខ្ញុំដឹងថាពិតឬមិនពិតក្នុងកម្រិតណាខ្ញុំអត់ដឹងទេណាក៏វាណាប្រើរូបភាពចាប់គាត់ដាក់ខ្នោះដៃយុត្រាគុកនៅស្រុកខ្មែរចាប់តាំងពីម៉ាឡេស៊ីទៅកំសាកអីកំសាកខ្លាំងម៉េចខ្លាចសំបីតាសំលេងពលរដ្ឋតូចតាចមួយអានេះគឺម្នាក់ឯងណា
កំសាកកំសាករោបរោបវានិយាយគ្មានណាខ្ញុំចង់បញ្ជាក់ប្រាប់អញ្ចឹងហើយកុំមកនិយាយណាឯងណាស្អីតើជប៉ុនគិតយ៉ាងម៉េចនៅពេលដែលមានភ័ស្តុតាងបើនិយាយពីភ័ស្តុតាងណាដែលពលរដ្ឋខ្មែរចេញមកនិយាយថាហ៊ុនសែនក្បត់ជាតិហ៊ុនសែនកាត់ទឹកដីខ្មែរឲ្យយួនភ័ស្តុតាងមានច្រើនណាស់ណាពូជអាក្បត់ជាតិតចំនួនអត់មានកំណត់ណាពូជហ៊ុនសែនគឺពូជអាក្បត់ជាតិតចំនួនអត់មានកំណត់អត់មិនអត់មានកំណត់ថាមួយចំនួនពីរចំនួនអត់ទេអត់មានកំណត់ហ្មងពូជឯងពូជក្បត់ជាតិចង់បញ្ជាក់ប្រាប់ចឹងទៅវិញនេះសុំតបបងប្អូនបើនៅពេលដែលខ្ញុំអត់តបខមមិនតាក់ទៅរឿងនឹងសូហ្វីសូមអធិស្ឋានណាហ្នឹងហើយពួកខ្ញុំអត់មានពេលសួរមកនិយាយរឿងត្រែត្រែលទេអាប្រទេសដឹកនាំដោយបកគលងងខ្លៅគេរឹគុណថាវាតែងតែប្រើបុពលសង្គមចាវាភ័យខ្លាចសុំខ្មែរយើងម្នាក់ម្នាក់ត្រូវតែមានការយល់ដឹងថាខ្ញុំមើលសាររបស់បងប្អូនសិនចាតិចចូលអត់បានខ្ញុំឆ្ងល់មែនទែនប៉ានីគាត់ចង់ចូលបើខ្ញុំអាចចេញតែសំឡេងបានទេចាបានបានអាចតែមកឥឡូវមកមានអីចេញបានហ្នឹងហើយអភិវឌ្ឍយួនចូលស្រុកអភិវឌ្ឍកាត់ដីឲ្យយួនជិះកាប់ឥឡូវខ្ទេចខ្ទីអស់ហើយអភិវឌ្ឍ99ឆ្នាំចំការកៅស៊ូណាមេមត់រតនគរីមដុលគរីស្អីហ្នឹងសតតែក្រុមហ៊ុនយួនហើយសតតែពលរដ្ឋយួនដែលយួនយកមកការអភិវឌ្ឍណាតំបន់អភិវឌ្ឍធំធំជាច្រើននៅតាមបណ្ដាព្រំដែនណាអត់មានពលរដ្ឋខ្មែរពលកកកម្មករអត់មានពលរដ្ឋខ្មែរណាសុទ្ធតែយួនហើយ99ឆ្នាំបងប្អូនហើយដី4ខេត្តដែលដាក់ចូលទៅក្នុងតំបន់ CLV ហ្នឹងពលរដ្ឋយួនដែលក្រុមហ៊ុនយួននាំយកមកហ្នឹងបងប្អូនគិតមើលទៅ70លានអ្នកហើយ7លានអ្នកឯងនៅក្នុងតំបន់ហ្នឹងមានថាមានរហូតមានចំនួនប្រជាជនយុវជននៅបងនិយាយទូចំនួនតំបន់ហ្នឹងមកជិតមួយលាននេះហើយអំបលានេះបលានេះគេថាពលរដ្ឋដែលប្រជាជនយុវជននៅក្នុងតំបន់ហ្នឹងបាទប៉ុន្តែដែលចូលក្នុងដីខ្មែរដែលរស់នៅក្នុងដីខ្មែរគេថាមានចំនួនជិតមួយលាននេះហើយដែលចូលមកធ្វើការមកធ្វើការមករស់នៅជាបង្កើតភូមិបង្កើតសាលារៀនយួនភាសាយួននៅលើទឹកដីខ្មែរហ្នឹងដោយសេរីបាទថ្ងៃមុនបងបានមើលคลิปវីដេអូបងអូនប្រមដែរក៏និយាយថាចាំមើលណាពួកឯងក៏ខឹងពួកដែលពួក CCP ចូលគេគាត់ណាអូខេភេរាអាចបញ្ចេញមតិតាមនឹងបានបងប្អូនខ្ញុំសុំទោសដែលភេរាគាត់ឈ្មោះភេរាមាសភេរាដែលគាត់មិនអាចចូលបានមិនដឹងថាមករិះសាបញ្ហាអីទេស្ទីនយ៉ាតមានបញ្ហាអីឥឡូវហ្នឹងខ្ញុំចង់ឲ្យបងប្អូនចូលរួមបញ្ចេញមតិតាក់ទងនឹងសម្ដីមណែតខ្ញុំគិតថាបងប្អូនបានស្ដាប់នៅសម្លេងរបស់មណែតដែលនិយាយតាក់ទងទៅនឹងការចូលរួមបញ្ចេញមតិរបស់បងប្អូនក្នុងនោះក៏មានបងប្អូនស្រីម្នាក់ដែរនៅប្រទេសជប៉ុនហ្នឹងចំពោះបងប្អូនមានការឆ្លើយតបយ៉ាងម៉េចទៅមណែតវិញចាសូមជួយបងប្អូនចាសម្ដីលោកហ៊ុនម៉ាណែតដែលគាត់មានប្រសាសន៍ហ្នឹងខ្ញុំបានស្ដាប់អស់ហើយហើយខ្ញុំក៏ចង់ប្រតិកម្មទៅគាត់វិញថាគាត់ដូចជាភ័យខ្លាចបាក់មុខបាក់មាត់ដោយសារបរិវត្តនៅក្រៅប្រទេសក៏ដូចជាពលករអ្នករស់នៅក្រៅស្រុកជាពិសេសប្រទេសកូរ៉េនិងជប៉ុនហ្នឹងធ្វើបាតកម្មធ្វើឲ្យបាក់មុខបាក់មាត់គាត់ចាអញ្ចឹងគាត់យកពាក្យកំពៀងសពបែបយ៉ាងមកកំឡាចដល់បាតកម្ម
ក៏ប៉ុន្តែខ្ញុំនៅក្នុងប្រទេសជប៉ុនផ្ទាល់គឺខ្ញុំនេះឯងជាអ្នកដែលតែងតែដាក់បែបបទសុំតែអញ្ញាធិបតេយ្យជប៉ុនក៏ដូចជាមានតំណែងតំណងល្អជាមួយក្រសួងការបរទេសជប៉ុនដែរចា៎ខ្ញុំចង់រៀបរាប់ពីនីតិវិធីនៃការដាក់ពាក្យហ្នឹងយើងតែងតែទៅសុំច្បាប់គេមុននឹងធ្វើបដកម្មតើយើងធ្វើនៅថ្ងៃណាតើបច្ឆេទហើយនឹងពេលវេលាហើយក៏យើងដាក់អំពីគោលបំណងដែលយើងចង់ធ្វើដែរហើយអាជ្ញាធរគេក៏ពិនិត្យមើលហើយក៏គេអូខេគេថាយើងធ្វើហ្នឹងដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគេក៏យល់ព្រមហើយគេធ្វើអន្តរការគុំឲ្យយើងគេចាត់ចែងមកយើងចូលរួមច្រើនអ្នកអូខេហើយអាជ្ញាធរដែនដីហ្នឹងមកច្រើនអ្នកដើម្បីការពារយើងដែរអញ្ចឹងចា៎ហើយប្រកបវិធីមិនថាតបតកម្មយើងជួបជុំគ្នាខ្នាតតូចក៏គេដាក់ប៉ូលីសសម្ងាត់គេមកឲ្យជៀមនៅខាងក្រៅខាងក្នុងអីដែរចា៎ដើម្បីការពារសុវត្ថិភាពពួកយើងការពារភាពខ្លាចមានភាពទីមួយខាងទៀតមករំខានធ្វើទុកបុកម្នេញដល់យើងអញ្ចឹងគេគិតដល់ចំណុចហ្នឹងទៀតចា៎ខ្ញុំបង្ហើបទៀតខ្ញុំជាសកម្មជននៅក្នុងស្រុកជប៉ុនគឺរដ្ឋាភិបាលឬមកអាជ្ញាធរគេពីការពារយើងខ្លាំងមែនតែសូម្បីតែខ្ញុំធ្វើដំណើរទៅក្រៅស្រុកពេលដែលឡើងយន្តហោះឬមួយក៏ចុះពីយន្តហោះក៏គេសូមខ្ញុំទៅការពារដែរតែខ្ញុំអត់ឲ្យគេទៅទេខ្ញុំថាអត់អីទេខ្ញុំទៅនឹងអត់មានប្រាក់អ្នកណាផងអញ្ចឹងខ្ញុំទៅអត់អីទេឲ្យមានសុវត្ថិភាពអញ្ចឹងគេក៏អត់ទៅសូម្បីតែយើងប្រាប់ថាយើងទៅក្រៅប្រទេសទៅបេសកកម្មក្រៅប្រទេសពេលហើយនៅពេលមកគេសុំយើងទៅការពារនៅបរិញ្ញាណហោះទៀតខ្ញុំចង់ប្រាប់ចំណុចហ្នឹងមួយទៀតចា៎ហើយរាល់បដកម្មយើងតែងតែយកញាក់ទៅដាក់នៅក្រសួងការបរទេសក្រោយពីពេលបដកម្មយើងទៅជួបជំនះសម្ណាជាមួយគេអំពីហេតុអីបានយើងធ្វើបដកម្មហ្នឹងយើងទាមទារអីក្នុងនាមជារដ្ឋាភិបាលជប៉ុនតាសុំជំនុំពរឲ្យគាត់ជួយអីដល់យើងអញ្ចឹងខ្ញុំសូមជួបគាត់និយាយជាមួយគាត់យ៉ាងហើយណាក៏ខ្ទង់មួយម៉ោងហើយអាចសំណេះសំណាលជាមួយគាត់អំពីបញ្ហានៅកម្ពុជាហ្នឹងណាចា៎ហើយគឺសិទ្ធសេរីភាពទូលំទូលាយណាស់នៅស្រុកជប៉ុននេះចា៎មិនដូចគាត់និយាយថានឹងស្នើឲ្យរដ្ឋាភិបាលជប៉ុនជួយនាំមកខាងខ្ញុំទេចា៎ប្រទេសជប៉ុនគឺជាប្រទេសដែលមានលទ្ធិជាធិបតេយ្យពេញលេញសិទ្ធសេរីភាពពេញលេញគេយល់អំពីគោលការណ៍ប្រជាធិបតេយ្យណាស់មិនដូចគាត់ទេគាត់និយាយសន្តិភាពប្រជាធិបតេយ្យក៏ប៉ុន្តែគាត់អត់យល់និយមន័យនៃសន្តិភាពនៃនឹងប្រជាធិបតេយ្យតែបែបណាផងដែរសូម្បីតែសុខសិទ្ធប្រមូលផ្ដុំគាត់មិនអោយបរិបប្រមូលផ្ដុំផងដែរអាហ្នឹងហើយដែលឃ្លាតចាកពីប្រជាធិបតេយ្យគាត់អត់យល់ខ្លួនគាត់គាត់មករឹតបិទគេហើយគាត់ចង់បញ្ជាឲ្យជប៉ុនធ្វើតាមគាត់ស្មានតែគេនឹងធ្វើតាមគាត់មួយយ៉ាងណាគាត់ដូចជាមើលស្រាលជប៉ុនគាត់ឃើញជប៉ុនអត់មាត់អត់កស្មានតែគេល្ងងឬមកយ៉ាងណាខ្ញុំចង់សួរទៅគាត់វិញអញ្ចឹងចាចាអរគុណចាអញ្ចឹងខ្ញុំចង់មានពាក្យមួយសួរទៅបងអូនភេរាភ័យខ្លាចទេបងនៅពេលគេគម្រាមអញ្ចឹងពេលមិនអាចគម្រាមអញ្ចឹងអញ្ញមអត់មានភ័យខ្លាចអីផងចាកាលណាដែលគាត់គម្រាមខ្ញុំគិតថារបបគាត់កាន់តែខ្សោយធម្មតាមនុស្សខ្លាំងគេមិនដែលមកធ្វើបាបអ្នកខ្សោយទេចាចាខ្ញុំបើគាត់កាន់តែរដ្ឋបិតខ្ញុំគិតថារបបគាត់នឹងបើក្រៅពីរដ្ឋបិតគាត់អត់មានសមត្ថភាពដោះស្រាយគាត់រដ្ឋបិតចាចាចាអរគុណចាខ្ញុំព្រឺរោមអីទេហើយខ្ញុំហាមគាត់គាត់កុំឲ្យយកអំណាចមកសង្កត់ទៅប្រជាជនរកវិធីស្មោះក្រោកគ្រប់បែបយ៉ាងចង់គម្រាមបរដ្ឋចាបើគាត់ចង់ឲ្យគេគ្រប់គ្រងគាត់គឺគាត់ត្រូវធ្វើល្អឲ្យគេកុំប្រឆាំងគាត់ទៅចាការគម្រាមនឹងមិនមែនជាវិធីសាស្ត្រល្អទេគាត់គិតថាកុំចាប់អ្នកប្រឆាំងទៅនឹងអស់អ្នកប្រឆាំងតែខ្ញុំគិតថានៅពេលដែលគាត់ជិះជាន់គេគេកាន់តែរើបម្រាស់ទេមិនអស់ទេកាន់តែកើខ្ញុំគិតថាអញ្ចឹងចាចាឥឡូវបងប្រុសតាខានគាត់ចង់សួរបងមួយចាសុំជួយបងបាទអរគុណបងមានសំណួរ2
បងនិយាយលឺទេបងអត់ស្អីលឺទេបងបងមានសំណួរ2ទី1លីសូលឺលីសូលីសូឯងភារាលីសូឯងលីសូអាតែសលេងបងធីតាលីសូច្បាស់ចាចាឥឡូវយើងដែរបងមានសំណួរ2ទី1តើរដ្ឋាភិបាលជប៉ុនមានសេចក្តីលិខិតអីទៅជូនប្អូនឬក៏ទៅបកប្រឆាំងនៅទីនោះដែរហើយទី2តើបងប្អូនយើងដែលចូលបានចូលរួមធ្វើប្រឆាំងតំបន់ CLV តើពួកគាត់មានយោបល់យ៉ាងម៉េចដែរឬក៏ខ្លាចរអាយដែរទេបាទអរគុណចាគាត់ថាទី1តើរដ្ឋាភិបាលរបស់ប្រទេសជប៉ុននឹងបានមានធ្វើលិខិតអីដើម្បីផ្ដល់ទៅឲ្យប្អូនក៏ដូចជាយុវជនយើងដែរទៀតដែរឬទេហើយទី2ថាតើយុវជនទាំងអស់ដែលបានចូលរួមមិនថាប្អូនមិនថាយុវជនដទៃទៀតគាត់មានការភ័យខ្លាចនៅអញ្សាគម្រាមរបស់ហ៊ុនម៉ាណែតនឹងដែរឬទេចាសូមជួយប្អូនចាខាងរដ្ឋាភិបាលជប៉ុនអត់មានតាក់ទងមកខាងខ្ញុំអំពីរឿង CRV នឹងទេក៏ប៉ុន្តែមានដូចជាមកជប៉ុនយើងគាត់បានបញ្ចូលខ្ញុំថា CRV នឹងគឺជាគម្រោងអភិវឌ្ឍដើម្បីកាត់បន្ថយភាពក្រីក្រនៅកម្ពុជាសូមអ្នកទាំងអស់គ្នាបើសិនជាប្រឆាំងនឹងរឿងហ្នឹងអាចថាភាគីខាងរដ្ឋាភិបាលជប៉ុនក៏ឆ្ងល់ដែរហេតុអីអភិវឌ្ឍតែគាត់ជួយអភិវឌ្ឍហេតុអីក៏ខាងពួកយើងប្រឆាំងតែខ្ញុំក៏បកស្រាយទៅគាត់វិញថាយើងអត់ប្រឆាំងនឹងគម្រោងអភិវឌ្ឍទេយើងស្វាគមន៍នឹងគម្រោងអភិវឌ្ឍដល់ជាក់លាក់ដល់ត្រឹមត្រូវក៏ប៉ុន្តែបើសិនជាអភិវឌ្ឍជាមួយវៀតណាមគឺនឹងអាចហានិភ័យដោយប្រវត្តិសាស្ត្រយើងពីមុនមកអញ្ចឹងហើយខាងជប៉ុនក៏អត់ស្គាល់យកប្រវត្តិសាស្ត្រអញ្ចឹងចាំខ្ញុំធ្វើរបាយការណ៍មួយអំពីការពួកយើងជនជាតិខ្មែរដែលនៅជាដែននៅព្រំដែនហ្នឹងត្រង់ការធ្វើទុកបុកម្នេញឲ្យខ្លាំងពីសំណាក់វៀតណាមហ្នឹងយើងនឹងធ្វើរបាយការណ៍ហ្នឹងដើម្បីជនជាតិជប៉ុនក៏ស្រួលយល់អញ្ចឹងចា៎ហើយសំណួរទី2ត្រង់ថាពួកយើងខ្លាចឬមិនខ្លាចមានអ្នកខ្លះក៏ចាញ់ការគម្រាមអ្នកខ្លះក៏មិនខ្លាចតែខ្ញុំស្ទង់មើលស្មារតីរបស់កូនក្រុមខ្ញុំអ្នកតស៊ូក៏ដូចជាសកម្មជននៅជប៉ុនហ្នឹងគាត់ដូចជាអត់សូវមានភាពភ័យខ្លាចអីទេតែមួយចំនួនតូចទៀតដែលសារមានគេតគៀបដល់ក្រុមគ្រួសារនៅខ្មែរគេគម្រាមថាបើសិនជាពួកឯងទៅចូលរួមបដកម្មមកវិញនឹងរងការចាប់ចងអ្វីផ្សេងផ្សេងតោសធ្ងន់អ្វីផ្សេងផ្សេងហ្នឹងម្ចាស់ខ្លួនគាត់គាត់អត់ខ្លាចទេតែឪពុកម្ដាយនៅខ្មែរយាយតាអីបែបហ្នឹងគាត់ខ្លាចគាត់ខលមកហាមឃាត់អីអញ្ចឹងបែបអញ្ចឹងចាម្ចាស់ខ្លួនដូចជានៅស្រុកជប៉ុននេះគាត់ដឹងថាមានសិទ្ធិសេរីភាពពេញលេញអញ្ចឹងគាត់អត់ខ្លាចនឹងធ្វើសកម្មភាពទេចាចាអរគុណច្រើនដែលបានឆ្លើយសំណួរយ៉ាងក្បោះក្បាយប្រាប់ទៅបងប្អូនប្រជាពលរដ្ឋខ្មែរឲ្យដឹងថាបងប្អូនយុវជនក៏ដូចក្នុងនោះមានបងប្អូនស្រីភារាដែរគឺគាត់មិនបានភ័យខ្លាចហើយខាងរដ្ឋាភិបាលប្រទេសជប៉ុនហ្នឹងគេក៏មិនបានធ្វើលិខិតស្នាមអីដើម្បីគម្រាមកំហែងដាក់បន្ទុកអីទៅដល់បងប្អូនយើងនៅក្នុងប្រទេសជប៉ុនទេខ្ញុំសូមជម្រាបបងប្អូនថាអញ្ចឹងជប៉ុនមុននឹងគេវិនិច្ឆ័យអ្វីមួយគឺគេស្រាវជ្រាវច្បាស់លាស់ណាស់គេអត់ចេះតែតិចសអទេជប៉ុនតិចបំផុតហើយក៏គិតគូគ្រប់ជ្រុងជ្រោយបំផុតដែរខ្ញុំនៅជប៉ុនខែហ្នឹងគឺ30ឆ្នាំហើយចាខ្ញុំដឹងពីអតីតចរិតជប៉ុនដឹងពីរបៀបធ្វើការងារជប៉ុនអញ្ចឹងអត់មានចេះតែឆាវឆាវធ្វើអីរាក់រាក់ដូចថាយើងមើលងាយថាមើលងាយចិត្តចិត្តខ្មែរយើងក៏ថាបានកាលរបៀបធ្វើការរបស់ខ្មែរយើងរៀងរាក់រាក់បន្តិចក៏មិនតែខាងជប៉ុនគេគិតគូដល់តោះណាមុននឹងធ្វើអ្វីមួយវិនិច្ឆ័យអ្វីមួយចាចាអរគុណច្រើនបងមានចៅចង់សួរអីទៀតទេទៅបងអូនស្រីបាទអរគុណអរអរអញ្ចឹងបងចង់ឲ្យបងអូនជួយប្រាប់តដល់បងប្អូនប្រជាពលរដ្ឋខ្មែរអំពីគម្រោងបដកម្មនៅប្រទេសជប៉ុនដូចជានៅសប្ប័នមួយអាទិត្យទៀតឬក៏យ៉ាងណាប្រាប់តដល់បងប្អូនយ៉ាបានដឹងផងបងអូន
ចានៅថ្ងៃសៅខែខែតុលានេះថ្ងៃមើលខ្ញុំនិយាយថ្ងៃសៅមុនថ្ងៃទី19ត្រូវជាថ្ងៃសៅខែតុលានេះយើងនឹងគម្រោងរៀបចំធ្វើបាតកម្មស្ដីអំពីសិទ្ធិសញ្ញាទីក្រុងប៉ារីសខួបទី33ហើយនឹងក៏យើងមានពាក់ព័ន្ធនឹង CLV ដែរធ្វើបិទតែគាត់ប្រកាសថាដកមែនតែគាត់តែប្រកាសអត់មានអ្វីជាក់លាក់ទេហើយនឹងក្រាន់តែប្រកាសថាដកតែមាត់ក៏ពួកយើងមិនជឿជាក់ដែរទោះតែមានលេខលាក់អសដាក់ដោយសភាដកវិញដោយសភាចា៎ហើយតែទៀតគឺទៅបីដកគម្រោងហ្នឹងតែដោយដីសម្បត្តិអីផ្សេងផ្សេងគម្រោងនានារបស់ CLV ហ្នឹងក៏ត្រូវតែដកដែរចាមិនត្រូវតែដកត្រឹមតែការចូលរួមអភិវឌ្ឍន៍ហ្នឹងទេគឺអ្វីដែលបានធ្វើមកហើយក៏ត្រូវតែយកទីឲ្យដកបណ្ដាបណ្ដាដែរចាហើយគាត់ថាដកអត់បានទេសុំកាត់តិចបងធលីសូថាដកអត់បានទេកិច្ចសហប្រតិបត្តិការទាំងអស់ដកអត់បាននេះការបន្តអត់បានយើងនៅតែប្រឆាំងនឹងគម្រោងហ្នឹងតទៅមុខទៀតអត់មានថ្ងៃបញ្ចប់ទេចា៎ហើយខាងជប៉ុនខ្ញុំនេះគឺកោដៅធំយើងគឺសូមឲ្យជប៉ុនគាត់អើពើនឹងសន្ធិសញ្ញាទីក្រុងប៉ារីអំពីខ្លឹមសារនៃសន្ធិសញ្ញាជំរុញឲ្យរដ្ឋាភិបាលខ្មែរយើងគោរពនៅគោលការណ៍សន្ធិសញ្ញាទីក្រុងប៉ារីឲ្យគាត់យល់ដឹងអំពីខាងភាគីខាងជប៉ុនឲ្យយល់ដឹងអំពីខ្លឹមសារផងដែរអញ្ចឹងពួកយើងនឹងព្យាយាមទៅបីថាបានប្រមាណទេក្តីចាំក្តីនឹងធ្វើរបាយការណ៍ដាក់ទៅខាងគាត់ឲ្យគាត់ស្វែងយល់អំពីរឿងហ្នឹងចា៎ហើយពេលវេលាដែលយើងធ្វើហ្នឹងគឺចាប់ផ្ដើមពីម៉ោង10រហូតដល់ម៉ោង2យើងមានឆាកសម្រាប់បញ្ចេញមតិសម្រាប់ពលរដ្ឋខ្មែររស់នៅជប៉ុនគ្រប់មជ្ឈដ្ឋានដែលគាត់ចង់ឡើងសម្ដែងមតិហើយយើងហាយបាតកម្មពីម៉ោង1កន្លះដល់ម៉ោង2កន្លះចា៎អរគុណច្រើនបងប្អូនដែលបានចូលរួមបញ្ចេញមតិឥឡូវសូមសួរមកសំណួរទៀតសូមសួរថានៅពេលដែលយើងឮសូហ៊ុនសែនចេញមកប្រកាសថានឹងដកគម្រោង CLV មិនដកគម្រោងទេដកអាញ់តំបន់ CLV នឹងចេញពីប្រទេសទាំង3មានយួនមានឡាវមានខ្មែរនឹងដកខ្លួនចេញយើងបានហៅថាវាជាការកុហកបោកប្រាស់តែវាឆ្លោះបញ្ចាំងអំពីកម្លាំងសាមគ្គីរបស់បងប្អូនខ្មែរនៅក្រៅប្រទេសដែលបានរួបរមគ្នាក្នុងការតវ៉ាតាមរយៈបណ្ដាញសង្គមនឹងចំពោះបងប្អូនបងប្អូនមានចំណាប់អារម្មណ៍យ៉ាងណាក៏ដែរចាក់សូមជួយចា៎នេះជាលទ្ធផលមួយដ៏ល្អដែលយើងបានតស៊ូទាំងអស់គ្នាគ្រប់និន្នាការទាំងអស់គាត់មិនពេញចិត្តឲ្យបាត់បង់ដីតាគេទេធ្វើត្បិតតែអ្នកខ្លះគាត់នៅក្នុងស្រុកខ្មែរឬមួយក៏អ្នកខ្លះនៅក្រៅស្រុកមែនតែស្ថិតនៅក្នុងបណ្ដាញរបស់គណៈបព្វជិជនរបស់រដ្ឋាភិបាលគាត់មិនអាចហាស្ដីឲ្យបានក៏ប៉ុន្តែក្នុងចិត្តគាត់គាត់នៅតែគិតអំពីបូរណភាពទឹកដីរបស់កម្ពុជាយើងចាអញ្ចឹងធ្វើឲ្យគាត់ចេញមកតវ៉ាច្រើនមិនថាចូលរួមបាតកម្មផ្ទាល់ឬមួយតាមបណ្ដាញសង្គមទេគាត់ចេញមកតវ៉ាជាច្រើនអំពីរឿងបូរណភាពទឹកដីយើងរឿងតំបន់ត្រីកោណហ្នឹងធ្វើឲ្យរដ្ឋាភិបាលគាត់ទប់លែងចំឈ្នះអញ្ចឹងគាត់ក៏ហត់ក៏ពួកយើងឲ្យស្ងប់ចិត្តមួយរយៈនឹងឯងចាប៉ុន្តែបើសិនជាគាត់ធ្វើល្បិចកិច្ចកលស្មោកគ្រោកបែបហ្នឹងប្រជាពលរដ្ឋខ្ញុំគិតថាមិននៅស្ងៀមទេបន្តិចទៀតគាត់នឹងផ្ទុះម្ដងទៀតក៏ថាបានដែរឥឡូវបើគាត់ថាដកឲ្យស្ងាត់មកបន្តិចតែគេចាំមើលគាត់កាលាដែលគាត់ដើរទៅមុខទៀតគឺបែបណាខ្ញុំថានឹងអាចផ្ទុះតទៅទៀតចាចាអរគុណច្រើនបងប្អូនថ្ងៃនេះអរគុណខ្លាំងមែនទែនទោះបីមិនបានចេញមុខដោយតាដោយសារតែមានបញ្ហាបច្ចេកទេសយើងសង្ឃឹមថានឹងមានថ្ងៃណាមួយអាចចូលមកដាច់ឡាយជាមួយគ្នាបានហើយក៏សូមជូនពរបងប្អូនក៏ដូចជាយុវជនយើងទាំងអស់នៅប្រទេសជប៉ុនក៏ដូចជាប្រទេសកូរ៉េផងដែរ
សូមឲ្យមានកម្លាំងកាន់តែខ្លាំងក្លាហើយស៊ូស៊ូទាំងអស់គ្នាដើម្បីការផ្លាស់ប្ដូរមួយពិតប្រាកដព្រោះឥឡូវម៉ណែតកំពុងថាពួកបងប្អូនគឺចង់ធ្វើការផ្ដួលរំលំរដ្ឋាភិបាលណាបងអូនអររឿងផ្ដួលរំលំខ្ញុំចង់និយាយជាចុងក្រោយមួយបាទអត់បងបាទបាទសូមជួយចាណែនៅពេលចាស់បានបានបានហើយរឿងផ្ដួលរំលំហ្នឹងចង់និយាយថាពលរដ្ឋនៅក្រៅស្រុកអត់មានកម្លាំងម្ដងក៏អត់ទេមានតែមេក្រូហើយនឹងបដាហើយនឹងទុំជាតិទេចាហើយខ្មែរនៅក្រៅស្រុកអត់អាចផ្ដួលរំលំខ្មែរនៅក្នុងស្រុករដ្ឋាភិបាលនៅក្នុងស្រុកបានទេគាត់ចេះចោទថាពួកយើងឧទាមឬមួយក៏ចង់ផ្ដួលរំលំហើយខ្ញុំសូមសួរតើគាត់វិញថាគេរដ្ឋាភិបាលគាត់នឹងខ្សោយខ្លាំងហើយបានគេច្រើនអត់មែនទេចាហើយអញ្ចឹងគាត់ប្រហែលជាគ្មានការជឿជាក់លើការដឹកនាំរបស់ខ្លួនឯងមកបន្តិចទេប៉ាឯងបន្តិចថាគេដួលផ្ដួលរំលំរំលំហើយខាងគាត់ជឿជាក់លើការដឹកនាំរបស់គាត់ខ្មែរ16លានអ្នកគាត់ត្រូវថាស្ដេចដៃរដ្ឋាភិបាលគាត់តែគាត់តែក្មេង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 ពលករដែលគ្មានឋានៈគ្មានទ្រព្យសម្បត្តិអីគ្នាតាមតែមេក្រូហើយនឹងទុំចិត្តដាល់ហើយតាមដងផ្លូវហ្នឹងក៏ព្រួលបានអញ្ចឹងគាត់បានន័យថាសោះឃើញថាគាត់ទទួលស្គាល់ថារដ្ឋាភិបាលហ្នឹងកំពុងទន់ខ្សោយហ្នឹងទៅអានេះឆ្លុះបញ្ចាំងពីអសមត្ថភាពរបស់គាត់ចាកំពុងធ្លាក់ចុះចាគាត់អសមត្ថភាពអប្រជាប្រិយហើយមិនជឿជាក់លើការដឹកនាំរបស់ខ្លួនឯងបានជាមកខ្លាចក្មេងៗកំពេចកំពប់ចាប់ចងក្មេងយុវជនដែលគ្នាគិតគូរអំពីទឹកដីអូខ្ញុំសូមនិយាយថែមមួយទៀតខ្ញុំទៅជួបតំណាងរាជជប៉ុនតំណាងរាជជប៉ុនច្រើនលើកច្រើនសារតែតែសួរខ្ញុំថាហេតុអីក៏បរិបទខ្មែរយុវជនខ្មែរគិតគូរអំពីប្រទេសជាតិអំពីនយោបាយខ្វល់ខ្វាយរឿងនយោបាយច្រើនខ្លាំងម្ល៉េះប្រជាពលរដ្ឋជប៉ុនគាត់យុវជនជប៉ុនអត់សូវខ្វល់ខ្វាយអំពីនយោបាយទេហេតុអីក៏ពួកអ្នកខ្វល់ខ្វាយអំពីប្រទេសជាតិខ្លាំងម្ល៉េះគាត់សួរខ្ញុំអញ្ចឹងហើយគាត់ថាបើគាត់បានយុវជនដូចយុវជនខ្មែរនៅជប៉ុននេះចេះខ្វល់ខ្វាយអំពីនយោបាយអញ្ចឹងមិនដឹងជាគាត់សុខចិត្តយ៉ាងណាទេហើយគាត់សួរកន្លឹះខ្ញុំទៀតថាអ្នកឯងទឹកថាមានកន្លឹះអីដែលឲ្យយុវជនជប៉ុនខ្វល់ខ្វាយរឿងនយោបាយគាត់សួរខ្ញុំអញ្ចឹងទៀតតំណាងរាជជប៉ុនច្រើនអ្នកឯងដែលសួរសំណួរហ្នឹងមកខ្ញុំហើយខ្ញុំក៏ឆ្លើយវិញថាដល់ពីអ្នកទាំងអស់គ្នាដឹកនាំបានល្អបានប្រជាពលរដ្ឋអត់ប្រឆាំងមើលដឹកនាំពីសុខខ្ញុំប្រឆាំងដូចតែគ្នាទេអត់សិទ្ធិសេរីភាពសពបែបយ៉ាងនយោបាយជាពិធត់ក្រាញអំណាចបែបហ្នឹងណាសំបីប្រជាជនអ្នកឯងក៏មិននៅស្ងៀមដែរតែដោយសារពួកអ្នកឯងហ្នឹងឥឡូវហ្នឹងដឹកនាំគេអាចទៅទទួលយកបានបានជាគេបន្តបានខ្ញុំនិយាយចឹងណាហើយខ្ញុំក៏ដូចគ្នាដែរខាងពួកខ្ញុំក៏ដូចគ្នាដែរបើដឹកនាំបានដោយពួកអ្នកឯងខ្ញុំមិនទៅខ្ចីតបាននាំអស់កម្លាំងនាំទៅហត់នឿយអីគេអត់សុខភាពខ្លួនឯងចូលស្រុកបានអ្នកណាមិនឆ្លាញ់ប្រទេសជាតិដែលខ្លួនធ្លាប់មានកាត់ទៅនឹងហើយអញ្ចឹងថាក៏ចង់ចូលស្រុកដែរក៏តែធ្វើម៉េចបើឥឡូវយើងមិនប្រឹងកែប្រែរបបហ្នឹងទេយើងនឹងអត់អាចចូលបានរហូតអញ្ចឹងឥឡូវយើងនៅមានឱកាសយើងនៅតែធ្វើទៅមួយទៀតចង់និយាយថាបងប្អូនទាំងអស់គ្នាតែងតែពោលពាក្យថាចប់ហើយខ្មែរយើងចប់ហើយខ្មែរយើងខ្ញុំសូមលើកទឹកចិត្តថាកុំបញ្ចប់ចប់បញ្ចប់គឺនៅលើខ្លួនយើងនឹងឯងបើយើងចង់បញ្ចប់វាចប់បើយើងមិនចង់បញ្ចប់ទេវានៅតែប្រទេសយើងគឺនៅតែរស់មិនស្លាប់ទេចាឲ្យតែយើងបងប្រឹងតស៊ូទាំងអស់គ្នាចាភេរ៉ាបងសុំកាត់អូនមួយភេរ៉ាបងសុំកាត់មួយដែលពាក្យដែលអូនថាយើងចង់ផ្លាស់ប្ដូរយើងចង់ឲ្យដោយសារតែពាក្យដែលយើងចង់ផ្លាស់ប្ដូរហ្នឹងហើយបានជារបបក្រុងភ្នំពេញគេថាយើងចង់ផ្ដួលរំលំរដ្ឋាភិបាលហ្នឹងដោយសារតែពាក្យហ្នឹងអូនតាមពិតទៅពួកយើងចិត្តពួកយើងគឺចង់ផ្លាស់ប្ដូរទេមិនចង់ផ្ដួលរំលំទេតែគាត់អតតិយល់ថាផ្ដួលរំលំផ្ដួលរំលំហើយចង់ក្រែងឪពុកគាត់ធ្លាប់ធ្វើរដ្ឋប្រហារដែរតើឬអីចា
ពួកគាត់មានទ័ពមានទាហានពួកយើងមានអីទេបើនៅក្នុងសហគមន៍ពលនេះក៏ភ្លើងមកដើមគ្មានសិទ្ធិកម្មផងហ្នឹងអីទៅដូចខ្ញុំបែបណាខ្ញុំចង់សួរគាត់អញ្ចឹងវិញអីក៏ខ្លាចមានខ្លួនម្ល៉េះសំឡេងសំឡេងជាអាវុធចាសំឡេងជាអាវុធការដែលតស៊ូមតិនឹងឯងគឺជាអាវុធការពុតគឺជាអាវុធចាគាត់ខ្លាចការពុតជន់បែបការតែតែការពិតចា៎ចា៎អរគុណច្រើនអរគុណខ្លាំងមែនទែនបងអូនស្រីធីរ៉ានឹងយើងនឹងបានជួបគ្នាថ្ងៃក្រោយតាមការឡាយអញ្ចឹងតាមស៊ីនចាតែម្ដងអញ្ចឹងជូនពរបងអូនក៏ដូចជាក្រុមការងារនិងបងប្អូនពលករយើងទាំងអស់នៅប្រទេសកូរ៉េនៅប្រទេសជប៉ុនសូមមានសុខភាពល្អទាំងអស់គ្នាណាបងអូនចាអរគុណច្រើនបងឲ្យសុំទោសហើយនឹងរអាក់អួតចូលរកបានចាធ្វើឲ្យទស្សនិកជននឹងក៏ដូចជាវិធីក៏ដូចបងធីតានឹងបងតារាខណ្ឌចាំយូររំខានពេលវេលាបងចាអត់អីទេនឹងឯងលើចាំលើក្រោយចេះជួនកាលអាចមកពីខ្ញុំដែរខ្ញុំក៏មានបញ្ហាដែរចាអរគុណច្រើនបងចាយើងនឹងបានជួបណាបងអរគុណច្រើនបងសូមបានសួរសុខទុក្ខពីជាងឯងដែរចាហ្នឹងឯងបងតារាខណ្ឌគាត់ក៏អរគុណដែរគាត់ក៏សូមអរគុណដល់បងអូនដែរដែលបានចូលរួមមតិចាចាអរគុណច្រើនបងអូនចាជំរាបលាចាជំរាបលាអូខេឥឡូវយើងងាកត្រឡប់មកវិញខ្ញុំសូមចាក់សំឡេងបងម៉ណែតតតិចឥឡូវចាក់សំឡេងម៉ណែតតតិចទៀតព្រោះសំតិចទៀតណាតើនេះឬជាអ្វីនៅជប៉ុនក៏គេមិនការពារដែរគឺគេបងប្អូនបរោះពីច្រើននៅកូរ៉េពេលដែលបងប្អូនបាតកម្មឃើញប៉ូលីសបោះកូរ៉េគេធ្វើចរាចរគេថានៅស្រុកកូរ៉េប៉ូលីសគេជួយខុសពីស្រុកខ្មែរខ្ញុំសូមបញ្ជាក់ចេះប៉ូលីសមិនថានៅជប៉ុនមិនថានៅកូរ៉េមិនថាអាមេរិកគេជួយសម្រួលចរាចរឲ្យពលរដ្ឋរក្សាសុវត្ថិភាពឲ្យពលរដ្ឋដែលទៅធ្វើបាតកម្មការប្រមូលផ្ដុំនៃការបញ្ចេញមតិគេគោរពតាមច្បាប់តែអាប៉ូលីសមិនស្ងោនៅស្រុកខ្មែរអាប៉ូលីសចិត្តជាគិតកោក្រុមអាបាតដៃទី3វាដែរទៅជួយសម្រួលឲ្យពលរដ្ឋណាវាទៅវាយវាទៅធ្វើបាបវាទៅជេរប្រមាថជាបងប្អូនមានន័យចាំនៅពេលដែលវាប្រែភាសាជាប្រមាថទៅដល់លើស្ត្រីដែលមានក្រុមគ្រួសារជាប់ទោសនោះស្ត្រីក្រុមស្ត្រីហើយនឹងបងប្អូនកម្មករណាកាវលតើពួកអាថោកទៀតនឹងប្រមាថការទៀតណាគាត់មិនខ្លះរហូតវាបន្លំលូកចាប់បេះបោចប៉ះចំគេខ្មាស់របស់គាត់ក្នុងនាមជាស្ត្រីវាបំពេញទៅដល់សិទ្ធិណាសិទ្ធិនៃការប៉ះពាល់លើខ្លួនប្រាណគាត់ណាពួកអប៉លីសអស់នឹងសពពួកអប៉លីសមន់ស្ងោសពពួកអាបាត់ដីទីបាត់ដៃទី3តែពួកអាក្រមឃាតករដែលមិនណែចិញ្ចឹមសម្រាប់យកមកសម្លាប់គម្រាមកំហែងទៅលើប្រជាពលរដ្ឋខ្មែរខុសពីប៉លីសគេណាណាក់ខ្នែកណាក់អាមណែអូនឆ្កែពីជុំក្រោយឆ្កែពីជុំក្រោយឆ្កែពីជុំក្រោយបងហួចចិត្តពីជុំក្រោយបងមិនណែគាត់និយាយហួចចិត្តចាអូនចាក់តតទៀតអាជុំក្រោយដល់ពីជុំក្រោយនៅជប៉ុនក៏គេមិនការពារដែរគឺគេបងប្អូនបរោះពីច្រើននៅកូរ៉េពេលដែលបងប្អូនបាតកម្មឃើញប៉ូលីសបោះកូរ៉េគេធ្វើចរាចរគេថានៅស្រុកកូរ៉េប៉ូលីសគេជួយខុសពីស្រុកខ្មែរខ្ញុំសូមបញ្ជាក់ចេះបើសិនជានៅកូរ៉េធ្វើបាតកម្មត្រៀមយកដបសាក់ដាក់ស្នើសុំពាក្យទៅបាតកម្មនេះថាខ្ញុំសូមត្រៀមដបសាក់ត្រៀមជាពីមកស៊ូអត់ភ្លឺត្រៀមដ្រូនដែលមានក្របហើយខ្ញុំគិតថាប៉ូលីសកូរ៉េក៏មិនឲ្យធ្វើដែរអត់បើគាត់ចាត់ដល់នេះគ្មានណាឈួតទៅដាក់ពាក្យធ្វើបាតកម្មថាយកដ្រូនយកក្របាយយកស្អីដាក់ជាពីមកស៊ូទៅធ្វើបាតកម្មទេនៅលើលោកនេះគ្មានអានេះនិយាយបព្រីបាភ្លឺដូចអឺវាអញ្ចឹងការធ្វើបាតកម្មគេធ្វើបាតកម្មដោយអហិង្សា
អត់គេក៏មិនយកកភ្លើងយកចំពីមកស៊ូយកដ្រូនយកអីដាក់កបាយទៅជាមួយដែរហើយធ្វើបាតកម្មនោះអានេះនិយាយចេញមកប្រព្រឹត្តបោះលើដូចកូនក្មេងដែលមិនតាន់បានទៅចូលសាលាអូនមិននេះណាទៅធ្វើបាតកម្មដាក់ពាក្យថាខ្ញុំយកចំពីមកស៊ូទៅជាមួយខ្ញុំយកដបស្ទាំងជាមួយខ្ញុំយកដ្រូនដាក់កបាយទៅជាមួយអានេះភ្លើសុតអូនយល់អានេះនិយាយចេញមកគេថាគួរចិត្តណាអាមិននេះប្រព្រឹត្តបោះលើយកដូចអីវាហើយវាអត់ថាវាទៅបានទៅរៀនអីបានជាប់ជាបណ្ឌិតនៅអង់គ្លេសបណ្ឌិតនៅអង់គ្លេសគាត់និយាយប្រើភាសាប្រភពធ្វើបែបនេះទេអាម៉ាណែតអើយអាណាភ្លឺទៅថាអូចិត្តមិនស្ដាប់វិញគេថាយ៉ាអត់បានបាត់សង្គមអាមនុស្សថាអត់បានរៀនច្បាប់អីត្រឹមត្រូវអានោះចេញមកនេះក៏បានរៀនដែរតែនិយាយចេញមកភ្លឺមែនតើបងអូអូបើសង្ស័យវាទៅរៀនក៏ទៅសាលាឲ្យមានតែឈ្មោះទេយល់ដូចទៅខ្មែរយល់ញ៉ាំបាត់ញ៉ាំបាត់យល់ណែដល់ពេលនិយាយចេញមកហួចិត្តវាបកកោតតែវានឹកឃើញនិយាយទៅវិញដូចអូនតែអាពាក្យខ្លះដែលយើងនឹកមិនឃើញសោះវាកោតតែនិយាយទៅកើតអាណាអីភ្លើដល់ថ្នាក់ហ្នឹងទៅដាក់ពាក្យសុំបាត់ធ្វើបាត់កម្មសុំយកភ្លើយកស្អីទៅជាមួយគេថាគួរហើយគួរចិត្តហើយហ្នឹងគេថាជាផុសតាងចាំគាត់ខ្ញុំឆ្លើយតបទៅម្នាក់វិញម្នាក់វិញវានិយាយចែកវាថាអញបើសិនជាបងប្អូនទាំងអស់ហ្នឹងគាត់ដាក់ពាក្យសុំណាពេលធ្វើបាត់កម្មហ្នឹងគឺសុំមានដបសាំងមានស្អីស្អីឥឡូវសួរទៅម្នាក់វិញនៅពេលដែលម្នាក់ឯងប្រើទាហានដែលមានអាវុធទៅបង្ក្រាបប្រជាពលរដ្ឋខ្មែរដែលគាត់អត់មានដបសាំងអត់មានអីអត់មានទាំងអស់ណានៅពេលដែលកម្មករនៅបងប្អូនកម្មករគឺបងមានចាំកបងប្អូនកម្មករគាត់តវ៉ាសុំតម្លើងប្រាក់ខែម្នាក់ឪម្នាក់ឯងបានប្រើទាហានឲ្យទៅបាញ់សម្លាប់ជីវិតកម្មករតើម្នាក់ឯងគិតមើលទៅថាតើពេលនោះពេលម្នាក់ឯងនោះតើវាត្រូវត្រូវដែរឬទេតែម្នាក់បើថាវាភ្លើក៏អីឬមួយវាកើត7ខែអត់ទេលឺសោះតែកើតដូច10ខែ9ខែ20ថ្ងៃតែនិយាយសំដីអីមិនភ្លើ10គុតហ្មងអានេះអានគេធ្វើអាល្ងងបើថាវាល្ងង10គុតហ្មងអូអានប្រហែលកើតតែគេអូនបកសសៃកន្លះតែគេពួកអីពីនិយាយមិនដែរអូនមេដឹកនាំណានិយាយបើភ្លើដូចនេះមេដឹកនាំប្រទេសទាំងមូលតាំងខ្លួនជាមេដឹកនាំប្រទេសគំតែនិយាយចេះមកភ្លើអាណាទៅធ្វើបាតកម្មសុំដាក់ពាក្យអីណាយកភ្លើទៅជាមួយអត់មានទេហើយបងប្អូនឯនៅកូរ៉េធ្វើបាតកម្មនៅជប៉ុនគេធ្វើបាតកម្មគេដាក់ពាក្យតាមនីតិវិធីច្បាស់លាស់របស់គេណាគេមិនតែធ្វើតាមទៅទេហើយគេចេញទៅការពារកម្មបាតកម្មគឺប្រទេសនៅប្រទេសតែមាននីតិវិធីទៅតែពុតនៅណាទីណាក៏ដូចទីណាដែរគេចេញទៅការពារកម្មបាតកោខ្លាចមានបាតកម្មជាមួយមកខាងទៀតដែលគេទៅប្រឆាំងនឹងកម្មបាតកោនោះដូច្នេះហើយជានីតិច្បាប់របស់គេនៅមានប្រជាធិបតេយ្យមិនមែនច្បាប់នៅស្រុកខ្មែរច្បាប់ម៉ែវាគាត់តែព្រៀ4-5ណាស់ទៅធ្វើបាតកម្មគាត់ចូលមកអ៊ីស្រាអែលដូច4-10ណាស់ទៅដេញវាយទៅទាត់ធាក់ទៅចាប់ចងចាប់បោះដាក់ឡានដាក់គុកអីទេដូចនៅយើងឃើញទេនៅខ្មែររឡងនៅជាពិសេសនៅដាកាវើលទៅចាប់ពីបោះឡានដាក់ចូលឡានតាមអំពើចិត្តឡានឡានហ្នឹងហើយហើយប្រហែល100ទេឲ្យពួកគាត់មានទៅធ្វើមានទៅដបសាំងមានទៅកាន់ស្អីជាពីកស៊ូមានទៅកាន់ដ្រូនដាក់គុកបីទេគាត់កាន់តែបដាតាខ្ញុំថាអានេះភ្លឺចេញមកភ្លឺចេញមកលប់ហើយនិយាយចោតគេតែមូលបង្កាច់ទាំងស្រុងតែម្ដងហើយច្បាស់ណាស់ទាំងកំរោលវាចោតទាំងកំរោលហ្មងចោតច្បាស់ណាស់ថ្ងៃពួកបងប្អូនទៅបាតកម្មនៅកូរ៉េហ្នឹងក៏អត់មានយកជំនាញកស៊ូទេអត់មានឃើញជំនាញកស៊ូទេនៅជប៉ុនកូរ៉េហ្នឹងមានជំនាញកស៊ូទេអត់ឃើញមានមានដបសាំងទេអត់ឃើញមានដ្រូនដាក់កបៃហ្នឹងទេអត់មានទេតែអានេះនិយាយចេញមកប្រភ្លឺសិតបោកប្រថាហួសហេតុតែវានិយាយទៅវិញបាទអរគុណ
មិនស្ដាប់នេះគឺជាចរិតចរិតញុះញង់ចរិតមុសាគេនេះចរិតសម្ដាប់ដល់ម្ល៉េះការចោទប្រកាន់នេះគឺមិនអាចទទួលយកបានទេអញ្ចឹងបើសិនជាបងប្អូនបើសិនជាបងប្អូនយុវជននៅប្រទេសជប៉ុនអាចដាក់ពាក្យប្តឹងអាដេរឆាននឹងបានណាកុំឲ្យវាជន់ទឹកដីប្រទេសជប៉ុនបានឯសោះពួកអាចជន់ថោកទាបនេះណាបងប្អូនពលករប្រជាពលរដ្ឋខ្មែរដែលនៅប្រទេសជប៉ុនដែលគាត់ទៅចូលរួមប្រជាមន្ត្រីហ្នឹងគាត់លើកតែបដាណាស្ដាប់មានតែមេក្រូនិងបដាឥឡូវវាចោទណាស់មានដបសាំងមានអីតាមពិតរាល់ការចូលរួមធ្វើបដកម្មប្រជាមន្ត្រីអត់ដែលមានទេណាអត់ដែលមានដបសាំងដែលមានអីទេឥឡូវវាចោទពួកគាត់អញ្ចឹងបើអញ្ចឹងសូមឲ្យពួកបងប្អូនណាធ្វើពាក្យបណ្ដឹងនៅការចោទប្រកាន់ដែលអាសត្វដេរឆានឹងចោទគាត់ណាកុំឲ្យអាពូដេរឆានឹងជន់ទឹកដីប្រជាធិបតេយ្យបានទៀតបើនេះវាថោកទៀតណាអូនខ្លាំងខ្លាំងតើថាដ្រូនមានក្របបែកញាស់ហើយមានក្របបែកយ៉ាងថោកទៀតមែនទេហ្មងអត់វាកោតវានិយាយបលើនិយាយមូលបកាច់មិនទេតកើធ្វើជាមេដឹកនាំទាំងមូលហើយថែមតើយើងមានផុសតាងទៀតច្បាស់ណាស់ថាអត់មានណាមានដ្រូនអត់មានណាមានកបសាំងមានពីមកស៊ូមានអីទេចាំថាអានេះក្បាលខូចដូចឪអត់ខុសគ្នាសំទោសបាទចុះវិន័យក្រោមឪវាយូរយូរទៅវិន័យហ្នឹងបងគេទទួលអត្តពលអូខេថ្ងៃហ្នឹងប្រចាំជិះចុងបញ្ចប់ណាបងមួយម៉ោងជាងហើយបងឯងឆ្អើយដាំផ្ញើទៅវាបន្តិចឲ្យរៀនឲ្យរៀនឲ្យថាឲ្យមានការអៀនខ្មាស់បន្តិចទៅណាខ្នែកនិយាយឲ្យមានការអៀនខ្មាស់ទៅថោកទៀតណាចោតគេទាំងបំពេញហើយងាប់ឯងភ័យញ័រសាច់ឯងមិនមើលមើលឯងមកធ្វើបច្ចាបានអញផងណាអាខ្នែកអាឈាមយួនអាឈាមថោកណ៎ហើយមកជួយធ្វើបច្ចាបានអញផងនេះអញនៅផ្ទះល្មងទៅពីរហ្នឹងគេចង់ឯណាហីទៅបជាអញជប៉ុនអូខេបងតាចង់ចាប់តាមការបងប្អូនអរគុណហ្នឹងហើយបងក៏មានការប្រាប់ផ្សាយតែតើជាដែរគេថាបើចង់បានជីវភាពរស់នៅដោយសំសួននៅសំរម្យបើចង់បានឲ្យប្រទេសខ្មែររីកចម្រើនរុងរឿងបានតតែខ្មែរយើងទាំងអស់គប់នឹងនេកាបៈរួបរមគ្នាផ្លាស់ប្ដូររបបប្រជាចោលតលបានអ្វីដែលគួរខ្លាចនេះទៀតគឺថារបបប្រជាមួយនេះគឺស្ថិតនៅក្រោមការដឹកនាំរបស់យួនសុតសាន